បាទលោកនាងប្រិមនៈស្ដាប់ជាទីមេត្រីប្រមុខការទូតជប៉ុនបានសម្ដែងក្តីបារម្ភអំពីភាពអយុត្តិធម៌នៃការបោះឆ្នោតតំណាងរាស្ត្រនៅកម្ពុជាការលើកឡើងពីក្តីបារម្ភនេះធ្វើឡើងក្នុងជំនួបមួយរវាងរដ្ឋមន្ត្រីការបរទេសជប៉ុននិងរដ្ឋមន្ត្រីការបរទេសរបបក្រុងភ្នំពេញលោកប្រាក់សុខុនកាលពីថ្ងៃទី4ខែសីហាម្សិលមិញនេះនៅប្រទេសសិង្ហបុរីប្រមុខការទូតជប៉ុនថ្លែងថាជប៉ុនបានជួយគាំទ្រដល់កម្ពុជាចំពោះការអភិវឌ្ឍនិងការកសាងជាតិឡើងវិញក្រោយសង្គ្រាមស៊ីវិលក្នុងនាមជាមិត្តហើយចង់ឃើញកម្ពុជាដើរលើគន្លងនេះជាបន្តទៅទៀតរដ្ឋមន្ត្រីការបរទេសជប៉ុនលោកតារូកូណូថ្លែងថាការបោះឆ្នោតនៅកម្ពុជាមានរឿងគួរឲ្យខកចិត្តជាច្រើនលោកក៏សម្គាល់ថាសិលឹកឆ្នោតជាច្រើនបានคล้ายជាសិលឹកឆ្នោតមិនបានការបើទោះបីជាជប៉ុនបានផ្ដល់ការគ្រប់គ្រងដើម្បីធានាថាសិលឹកឆ្នោតទាំងឡាយនឹងឆ្លោះបញ្ចាំងពីឆន្ទៈពិតប្រាកដរបស់ម្ចាស់ឆ្នោតយ៉ាងណាក្ដីទូរទស្សន៍ NHK របស់ជប៉ុនបានស្រង់សម្ដីលោកថារូកូណូដែលលោកថ្លែងថាលោកជំរុញឲ្យរដ្ឋាភិបាលកម្ពុជាពង្រឹងដំណើរការប្រជាធិបតេយ្យបន្ថែមទៀតតាមរយៈការបង្កើតបរិយាកាសជួបជជែកគ្នាជាមួយគណៈបកប្រឆាំងឡើងវិញលោកអះអាងថាជប៉ុនចង់ឃើញកម្ពុជាបោះជំហានទៅរកការរួបរวมជាតិឡើងវិញបាទនេះគឺជាការបញ្ជាក់ចំហត្រង់ត្រង់របស់មហាអំណាចសេដ្ឋកិច្ចមួយនេះដែលតែងតែផ្ដល់ការគាំទ្រដល់របបលោកហ៊ុនសែនដើម្បីរៀបចំការបោះឆ្នោតមួយដែលមានលក្ខណៈសេរីត្រឹមត្រូវនិងយុត្តិធម៌ក៏ប៉ុន្តែជំហរខកចិត្តរបស់ប្រទេសជប៉ុនចំពោះការបោះឆ្នោតដែលមិនស្របតាមគោលការណ៍ប្រជាធិបតេយ្យនេះបែរជាត្រូវបានអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចលោកសុកអេសានយល់ឃើញថាផ្សេងពីនេះទៅវិញជប៉ុនដោយលោកអះអាងថាជប៉ុនកំពុងតែស្ដីបន្ទោសឲ្យគណៈបកសង្គ្រោះជាតិលោកសុកអេសានសរសេរនៅក្នុងបណ្ដាញសង្គម Telegram ថាការសម្ដែងការសោកស្ដាយរបស់ជប៉ុននៅពេលនេះគឺដោយសារតែជប៉ុនមិនពេញចិត្តទៅនឹងអំពើវិធានសាររបស់គណៈបកប្រឆាំងដែលបានខិតខំគ្រប់រូបភាពដើម្បីបំផ្លាញការបោះឆ្នោតនេះលោកបន្តថាការចង់ឲ្យមានការចរចានយោបាយនៅកម្ពុជាគឺជាចេតនាដ៏ល្អរបស់ជប៉ុនក៏ប៉ុន្តែលោកថានឹងគ្មានការចរចាណាមួយកើតមានឡើងឡើយព្រោះគណៈបកប្រឆាំងបានបិទទ្វារវប្បធម៌សន្តិនិរួចទៅហើយលោកសុកអេសានបន្ថែមថាការបោះឆ្នោតបានបញ្ចប់ទៅហើយដូច្នេះរឿងដែលសំខាន់គឺត្រូវនាំគ្នាគ្រប់លទ្ធផលបោះឆ្នោតជាការស្រេចបាទប្រធានក្រុមអ្នកវិភាគវ័យក្មេងលោកហងវិទូថ្លែងថាគណៈបកកណ្ដាលអំណាចមិនបាច់បោកស្រាយច្រើនទេតកតងទៅនឹងការបោះឆ្នោតនេះព្រោះលោកជឿជាក់ថាជប៉ុនបានដឹងច្បាស់រួចទៅហើយអំពីអ្វីដែលបានកើតមានឡើងនៅកម្ពុជានេះលោកហងវិទូថាភាសាដែលជប៉ុនប្រើនេះគឺជាភាសាខកចិត្តចំពោះការបោះឆ្នោតដែលមិនស្របតាមគោលការណ៍ប្រជាធិបតេយ្យហើយដែលជប៉ុនបានខិតខំប្រឹងប្រែងយ៉ាងខ្លាំងដើម្បីជំរុញឲ្យមានដំណើរការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌នោះលោកហងវិទូក៏បានជំរុញឲ្យថ្នាក់ដឹកនាំគណៈបកកណ្ដាលអំណាចវិលមករកការចរចានយោបាយជាមួយគណៈបកប្រឆាំងឡើងវិញដើម្បីបន្ធូរបន្ថយស្ថានភាពនិងឈានទៅដល់ការបញ្ចប់ចំនួននយោបាយរ៉ាំរ៉ៃមួយនេះខ្ញុំជឿថាគណៈបកប្រជាជនកម្ពុជាដែលមិនជាគាត់ត្រង់ការត្រាយស្ថានភាពនេះគឺជាអត់មានឯកបាក់ផងតែសោះគ្រាន់តែគាត់មិនទុំឯកាបតជាមួយលោកខាងលិចជាមួយជប៉ុនជាមួយក៏ជាមួយតំណាងប្រទេសជាប្រទេសមួយចំនួនហើយគាត់បែរមករកកិច្ចចរចាជាមួយនឹងប្រទេសបកខាងឡើងវិញហើយដោះលែងកម្មជនសិទ្ធិមនុស្សឬក៏កម្មជននយោបាយដោះលែងឯកឧត្តមគុណថាឬមួយក៏ហើយរួមឡើងវិញនៅសិទ្ធិនៅនៃបច្ចុប្បន្ននយោបាយ118អ្នកបោះឆ្នោតទៀតហ្នឹងគឺវាថាស្ថានភាពទាំងអស់ហ្នឹងវានឹងត្រឡប់ទៅរកទីដើមវិញអញ្ចឹងខ្មែរនៅតែអាចបន្តនៅវប្បធម៌សន្តិភាពដែលធ្លាប់បង្កើតឡើងជាលើកលែងតែគាត់ហ្នឹងចង់យកឈ្នះយកចាញ់ហើយគាត់មិនគិតអំពីផលប្រយោជន៍របស់ជាតិអាហ្នឹងបានជាគាត់ត្រឹមតែហ្នឹងណាតែបើគាត់គិតផលប្រយោជន៍របស់ជាតិតែគាត់អត់យកឈ្នះយកចាញ់ទៀតទេអាហ្នឹងគឺប្រយ័យក៏ដោះស្រាយបានដែរបាទបាទប្រទេសជប៉ុនជាប្រទេសប្រជាធិបតេយ្យឈានមុខគេនៅអាស៊ីដែលបានបង្ហាញចំហចុងក្រោយអំពីការបោះឆ្នោតបែបបង្គ្រប់កិច្ចនៅកម្ពុជានេះក្រុមប្រទេសប្រជាធិបតេយ្យលោកខាងលិចជាច្រើនរួមមានដូចជាប្រទេសមួយចំនួនដូចជាសហរដ្ឋអាមេរិកសហភាពអឺរ៉ុបកាណាដាអូស្ត្រាលីអង់គ្លេសបារាំងនិងអាល្លឺម៉ង់ជាដើមបានចេញសេចក្តីថ្លែងការណ៍ជាបន្តបន្ទាប់មិនទទួលស្គាល់ការបោះឆ្នោតនេះថាជាការបោះឆ្នោតពិតប្រាកដនោះឡើយដោយសារតែរបបលោកហ៊ុនសែនបានបង្កើតព្រឹត្តិការណ៍ជាច្រើនដែលបំផ្លាញដល់ដំណើរការលទ្ធិប្រជាធិបតេយ្យនិមន្តការបោះឆ្នោតមកដល់ហេតុការណ៍ទាំងនោះរួមមានការរំលាយគណៈបក្សសង្គ្រោះជាតិនិងហាម5ថ្នាក់ដឹកនាំគណៈបក្សនេះចំនួន118នាក់មិនឲ្យធ្វើសកម្មភាពនយោបាយរយៈពេល5ឆ្នាំការចាប់ខ្លួនមេដឹកនាំគណៈបក្សប្រឆាំងគឺលោកកឹមសុខាដាក់ពន្ធនាគារជិត1ឆ្នាំដោយគ្មានការកាត់ទោសលើអង្គសក្តីការធ្វើទុកបុកម្នេញលើក្រុមអង្គការសង្គមស៊ីវិលនិងការវាយបង្ក្រាបឥតឈប់ឈរលើសារព័ត៌មានឯករាជ្យជាដើម
ក្រមប្រទេសប្រជាធិបតេយ្យទាំងនេះជំរុញឲ្យរបបក្រុងភ្នំពេញស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញតាមរយៈការដោះលែងលោកកឹមសុខាអ្នកទស្សនយោបាយផ្សេងទៀតធ្វើឲ្យគណៈបកសង្គ្រោះជាតិរស់ឡើងវិញព្រមទាំងអនុញ្ញាតឲ្យប្រព័ន្ធសັບផ្សាយឯករាជ្យនិងអង្គការសង្គមស៊ីវិលបំពេញតួនាទីដ៏សំខាន់របស់ពួកគេដោយគ្មានការរារាំងបើពុំដូច្នោះទេរបបលោកហ៊ុនសែនអាចនឹងត្រូវទទួលរងនូវសម្ពាធនឹងការដាក់ទណ្ឌកម្មពីក្រុមប្រទេសទាំងនោះជាក់ជាមិនខានបាទលោកនាងប្រិមមអ្នកស្ដាប់ជាទីមេត្រីលោកនាងកំពុងស្ដាប់ការផ្សាយផ្ទាល់របស់ទូរទស្សន៍ Visual Asia Series ពីរដ្ឋធានី Washington បាទព័ត៌មានដាច់ដライមួយទៀតតំណាងរាជគណៈបកសង្គ្រោះជាតិនិងអ្នកគាំទ្រគណៈបកសង្គ្រោះជាតិមួយចំនួននៅតែបន្តធ្វើយុទ្ធនាការថ្ងៃអាទិត្យពណ៌សតាមបណ្ដាញសង្គម Facebook រហូតដល់ថ្ងៃដែលរបបក្រុងភ្នំពេញដោះលែងលោកកឹមសុខាការបញ្ជាក់ចំហនេះគឺគណៈដែរតឡាការកំពូលនឹងបើកសវនាការលើបណ្ដឹងសុំនៅក្រៅឃុំរបស់លោកកឹមសុខានៅថ្ងៃទី22ខែសីហាខាងមុខនេះបាត់ពីរដ្ឋធានី Washington លោកសេកបណ្ឌិតរីកាព័ត៌មាននេះយុទ្ធនាការថ្ងៃអាទិត្យពណ៌សដែលទាមទារឲ្យដោះលែងលោកកឹមសុខានៅពេលនេះធ្វើឡើងតាមរយៈបណ្ដាញសង្គម Facebook ដោយអ្នកធ្វើការទាមទារបានបង្ហោះរូបរបស់ពួកគេពាក់អាវសរាប់ចំនួនថ្ងៃនៃការឃុំខ្លួនលោកកឹមសុខាដំណាងរាជគណៈបកសង្គ្រោះជាតិម្នាក់លោកសូរិដានិយាយថាការទៀមទាននេះគឺជាអ្វីដែលលោកអាចធ្វើបានដើម្បីឲ្យលោកកឹមសុខាមានសេរីភាពឡើងវិញលោកបន្តថាទោះការទៀមទានរបស់លោកកន្លងមករងការព្រមានពីរបបលហ៊ុនសែនបែបណាក៏ដោយក៏លោកនៅតែបន្តទៀមទានរហូតទទួលបានលទ្ធផលយើងដឹងហើយថានៅក្នុងការតស៊ូនេះយើងកំពុងតែតស៊ូជាមួយនឹងអន្តរជាតិដែរដើម្បីអន្តរជាតិគេគាំទ្រយើងទន្ទឹមនឹងលោកស៊ូនរីដាដែលតែងតែធ្វើយុទ្ធនាការថ្ងៃអាទិត្យពណ៌សតាមរយៈបណ្ដាញសង្គម Facebook ក៏មានអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិបង្ហាញការគាំទ្រយុទ្ធនាការនេះដែរអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ឈ្មោះហាងមេងកូបានបង្ហោះនៅលើ Facebook របស់លោកនៅថ្ងៃអាទិត្យទី5សីហាដោយទាមទារឲ្យដោះលែងលោកកឹមសុខាផងដែរអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិរូបនេះបានសរសេរលើទំព័រ Facebook ថាចាប់តាំងពីសមត្ថកិច្ចលោកហ៊ុនសែនចាប់ខ្លួនលោកកឹមសុខាគិតមកដល់ពេលនេះមានរយៈពេល337ថ្ងៃមកហើយដោយលោកសូមមកដោះលែងលោកកឹមសុខាមកវិញជាបន្ទាន់ដោយឥតលក្ខខណ្ឌនេះមិនមែនជាលើកទី1នៃការទាមទារឲ្យមានការដោះលែងលោកកឹមសុខានោះទេប៉ុន្តែរបបក្រុងភ្នំពេញមិនបានឆ្លើយតបទៅនឹងការទាមទារនោះឡើយកូនស្រីលោកកឹមសុខាគឺកញ្ញាកឹមមនោវិជ្ជាបាននិយាយនៅប្រទេសអូស្ត្រាលីថាដើម្បីឲ្យស្ថានភាពនយោបាយកម្ពុជាវិលមករកភាពប្រសើរឡើងវិញអ្វីដែលរបបលោកហ៊ុនសែនទៅធ្វើមុនគេនោះគឺដោះលែងលោកកឹមសុខាឲ្យមានសេរីភាពឡើងវិញកញ្ញាបន្តថាការដាក់សម្ពាធបន្ថែមរបស់អន្តរជាតិនឹងជំរុញឲ្យមានការដោះលែងលោកកឹមសុខាមកវិញសង្ឃឹមមិនសង្ឃឹមអាស្រ័យទៅលើសម្ពាធរបស់អន្តរជាតិណាអញ្ចឹងខ្ញុំមិនអាចទុំទាយមុនទេអ្វីដែលយើងព្យាយាមគឺយើងព្យាយាមជំរុញអន្តរជាតិឲ្យលើកឡើងពីរឿងទាំងអស់ហ្នឹងហើយគេកំបាញ់និងកំពុងយកចិត្តទុកដាក់បំផុតសមត្ថកិច្ចក្រុងភ្នំពេញបានចូលចាប់ខ្លួនលោកកឹមសុខានៅកណ្ដាលយប់កាលពីថ្ងៃទី2ខែកញ្ញាឆ្នាំ2017គិតមកទល់នឹងពេលនេះលោកកឹមសុខាបានជាប់ឃុំក្នុងពន្ធនាគារត្រពាំង ផ្លុងខេត្តត្បូងឃ្មុំជាប់ព្រំដែនប្រទេសវៀតណាមជិតមួយឆ្នាំមកហើយអ្នកវិភាគអះអាងថារបបក្រុងភ្នំពេញនឹងរងទណ្ឌកម្មអន្តរជាតិកាន់តែធ្ងន់ធ្ងរបើសិនជាលោកហ៊ុនសែនមិនវិលមករកតុចរចាជាមួយនឹងគណបក្សសង្គ្រោះជាតិវិញទេនោះខ្ញុំសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានី Washingtonបានលោកនាងប្រិមម្នាក់ស្ដាប់ជាទីមេត្រីពីខេត្តបន្ទាយមានជ័យអនោះវិញប្រជាពលរដ្ឋមួយចំនួននៅខេត្តនេះមានការសោកស្ដាយក្រោយពេលដែលបានទៅបោះឆ្នោតរួចកាលពីថ្ងៃទី29ខែកក្កដាហើយគណៈបកកណ្ដាលអំណាចនៅតែជាប់ឆ្នោតបន្តដឹកនាំប្រទេសដដែលពលរដ្ឋទាំងនោះលើកឡើងថាគណៈបកនេះដឹកនាំប្រទេសយូរឆ្នាំមកហើយតែមិនមានការរីចម្រើននោះទេហើយធ្វើឲ្យប្រជាពលរដ្ឋកាន់តែក្រីក្រទៅក្រីក្រទៅនិងធ្វើចំណាកស្រុកកាន់តែច្រើនដោយសារតែនៅក្នុងស្រុកគ្មានការងារធ្វើហើយទីគ្មានទីផ្សារសម្រាប់លក់ផលិតផលកសិផលបាទសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរីកាមួយទៀតរបស់លោកសេកបណ្ឌិតជុំវិញព័ត៌មាននេះប្រជាពលរដ្ឋនៅខេត្តបន្ទាយមានជ័យលើកឡើងថាចាប់តាំងពីដឹងលទ្ធផលបោះឆ្នោតមកពួកឯពួកគាត់សម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងពីជោគវាសនារបស់ប្រទេសជាតិទៅថ្ងៃអនាគតថាមិនដឹងទៅជាយ៉ាងណានោះទេប្រជាពលរដ្ឋនៅខេត្តបន្ទាយមានជ័យមិនហ៊ានបញ្ចេញឈ្មោះម្នាក់បានឲ្យដឹងនៅថ្ងៃទី5សីហាថាពលរដ្ឋនៅក្នុងភូមិរបស់ពួកគាត់ច្រើនលើសលប់មិនចង់ទៅបោះឆ្នោតទេក៏ប៉ុន្តែដោយសារតែគ្មានជំរឿសព្រោះអាជ្ញាធរបានដើរគម្រាមកំហែងរាល់ថ្ងៃ
ប្រជាពលរដ្ឋរូបនេះអះអាងទៀតថាក្រោយពីដឹងថាគណៈបកកណ្ដាលអំណាចឈ្នះឆ្នោតពួកគាត់ហាក់អស់សង្ឃឹមក្នុងជីវិតដោយសារតែមិនចង់បានគណៈបកដដែលមកដឹកនាំប្រទេសនោះទេព្រោះគណៈបកនេះកាន់អំណាចយូរឆ្នាំមកហើយគឺពួកគាត់នៅតែក្រីក្រហើយកាន់តែក្រីក្រថែមទៀតអូយនិយាយពីគេថាយើងថាបើយើងមិនទៅបោះឆ្នោតទេយើងគឺតែយើងមានស្រឡាញ់ទៀតយើងស្អីអូយើងយើងសត្វតែក្រុមវាពេញស្លយយើងណាវាធ្វើឲ្យយើងនោះវាភីផងយើងខ្លាចផងយើងកើតទុកមុននឹងទៅបោះឆ្នោតនោះវាដើកិនរៀនដើប្រាក់ដើនិយាយថាយើងត្រូវតែទៅបោះយើងត្រូវតែទៅធ្វើយើងត្រូវតែស្អីវាត្រូវតែថាយើងនេះយើងមិនមានស្ដីខ្មែរយើងស្ដីឯណាហើយគេខំដោះមកខំដែរណាយើងនឹងតែខំប៉ុន្តែថាយើងចុះចេញសិនទូអុយគេម្ដងក៏វាមិនអុយគេសោះពរវត្តនៅខេត្តបន្ទាយមានជ័យម្នាក់ទៀតថ្លែងថាពួកគាត់សោកស្ដាយណាស់ដែលបានទៅបោះឆ្នោតកាលពីថ្ងៃទី29កក្កដានោះហើយថាការដែលគាត់ទៅបោះឆ្នោតនោះព្រោះតែចង់ឲ្យមានការផ្លាស់ប្ដូររបបដឹកនាំថ្មីតែมันបានដូចបំណងឡើយដោយសារតែគណៈបកដែលខ្លួនស្រឡាញ់ត្រូវបានរបបលោកហ៊ុនសែនរំលែកចោលមិនឲ្យចូលរួមប្រកួតដូចជាវរិទ្ធមួយចំនួនគាត់បោះរួចគាត់ស្ដាយក្រោយគាត់ពូលូថាំងស្ដាយក្រោយណាដែលស្មានតែឲ្យស្លឹកឆោតដែលខូចនោះទីយកធ្វើខូចនៅស្លឹកឆោតដែលខូចនេះយករឹបចូលទាំងអស់ឯណាជាវរិទ្ធមួយចំនួនហ្នឹងគាត់ថាអញ្ចឹងហើយគឺពួកមានថាបានច្រើនភាគរយដល់ពេលលោកកលែងយំដល់ភូមិខ្ញុំឯនេះអត់មានជាវរិទ្ធទៅបោះតិចតិចមក8កន្លះទៅស្ងាត់ជ្រាបហើយគេថាបានច្រើនតាមពិតមានឃើញអីមានណាទៅបោះអីប៉ុន្មានផងខ្ញុំឆ្ងល់យ៉ាងមិនសូវមានណាទៅបោះមកមិនបានច្រើនអញ្ចឹងថាដល់ទៅបោះហើយគិនតែដែលដូចមិនបានបោះនេះដែលបោះហើយក៏ដូចបោះឆ្នោតរួចហើយដូចមិនបានបោះវាដែលដែលខ្ញុំឃើញមានអីហើយផ្លេកពីមុនណាឆ្លើយតបនឹងបញ្ហានេះអ្នកនាំពាក្យគណបកប្រជាជនកម្ពុជាលោកសុកអេសានចាត់ទុកប្រជាពលរដ្ឋដែលប្រួយបារម្ភនោះថាជាក្រុមប្រឆាំងមួយចំនួនតូចដែលមិនអាចយកជាការបាននោះទេអ្នកនាំពាក្យកាន់អំណាចរូបនេះអះអាងទៀតថាគណបករបស់ខ្លួនដឹកនាំប្រទេសនិងធ្វើឲ្យសង្គមជាតិរីកចម្រើនទៅមុខគណៈបកប្រជាជនបញ្ញានិងអនុវត្តនយោបាយកម្មវិធីនយោបាយរបស់គណៈបកប្រជាជនដែលបានប្រកាសផ្សាយជូនប្រជាពលរដ្ឋជាម្ចាស់ឆ្នោតនោះហើយមិនឲ្យធ្វើឲ្យម្ចាស់ឆ្នោតនោះមានការខកបំណងទេបាទអញ្ចឹងសូមបងប្អូនកុំឲ្យមានការព្រួយបារម្ភយើងមិនទាន់បានអនុវត្តផងបងប្អូនព្រួយបារម្ភទុកមុនអញ្ចឹងអានឹងវាជាការមិនល្អទេចំណែកប្រជាពលរដ្ឋម្នាក់ទៀតបានថ្លែងផ្ទុយទៅនឹងការអះអាងរបស់អ្នកនាំពាក្យគណបកប្រជាជនកម្ពុជារូបនេះប្រជាពលរដ្ឋដដែលរូបនេះបានថ្លែងបញ្ជាក់ថាពួកគាត់គ្មានសង្ឃឹមថាប្រទេសជាតិនឹងរីកចម្រើនទៅមុខរួចនោះទេព្រោះសូម្បីតែផ្លូវទៅមុខផ្ទះរបស់ពួកគាត់ក៏អាជ្ញាធរមិនយកចិត្តទុកដាក់ជួសជុលឲ្យបានស្រួលបួលនោះផងចុះទម្រាំតែការអភិវឌ្ឍផ្សេងផ្សេងទៀតដូចជាតម្លៃកសិផលចុះថោកនិងគ្មានទីផ្សារសម្រាប់លក់ដូរនោះជាដើមគឺគណៈបកកណ្ដាលអំណាចនឹងមិនអាចដោះស្រាយបាននោះឡើយតែចង់ផ្លាស់ប្ដូរដើម្បីឲ្យរីកចម្រើនឯងទៅអីដែរដែលគេគិតដូចថាឃើញយុទ្ធសាស្ត្រទៅណាគេធ្វើស្រែចម្ការបានលក់បានឆ្ងាយផងហើយគេផ្សេងឡើយយកដីគេបងប្អូនខាងខ្ញុំក៏មានបញ្ហាដីទីទៅបង្ការមិនចង់បានដីពួកខ្ញុំម្ដងពួកខ្ញុំអាចខ្ញុំថាបើមិនលក់ទេទីចាំធ្វើគេយកទៅទីផ្លឹកគេចង់ប្រោការហើយបើជិតម្ចាស់ទីនោះមកយកអន្តរណានឹងអត់ទៅនោះហើយមិនបាច់ស្អោះឲ្យទីទីមានកលែងត្រូវជួយតវ៉ាទីគេដូចតែសូលបងទៅបោះគេមើលរៀបដៃដែរគេដើរមើលសាច់នេះភូមិនេះឃើញមានលក់ទឹកខ្មៅគេថាយើងនោះមិនមិនមានកំពេញកតាប្រកិច្ចគេថាគេពលរត់ល្អទៅឡើងបំពេញកតាប្រកិច្ចគេថាចេះឯងអ្នកវិភាគវ័យក្មេងកញ្ញាលីសៃស្រស់លើកឡើងថាការយល់ឃើញរបស់ប្រជាពលរដ្ឋគឺជារឿងត្រឹមត្រូវព្រោះក្រោមការដឹកនាំរបស់គណៈបកកណ្ដាលអំណាចជាច្រើនអាណត្តិមកហើយមិនសូវមានការរីកចម្រើនទេហើយបញ្ហាទំនាស់ដីធ្លីការធ្វើចំណាក់ស្រុកក៏កាន់តែច្រើនដែរកញ្ញាលីស្រីស្រស់បន្ថែមទៀតថាមន្ត្រីគណៈបកប្រជាជនកម្ពុជាដែលនឹងឡើងកាន់តំណែងថ្មីនោះនឹងមានសមាជិកមុខដដែលហើយមិនមានអ្វីប្រែប្រួលជាដុំកំភួននោះទេដូច្នេះការដឹកនាំប្រទេសបែបនេះគ្មានអ្វីខុសប្លែកពីអាណត្តិមុននោះឡើយនឹងប្រសិទ្ធភាពហ្នឹងគឺវាមិនខុសគ្នាអំពីអាណត្តិមុនមុនទេអញ្ចឹងហើយបានជាគេអាចសន្និដ្ឋានបានថារដ្ឋបាលអាណត្តិក្រោយហ្នឹងគឺប្រជាពលរដ្ឋសង្ឃឹមតិចចំពោះការចែកផលអំពីការរីកចម្រើននៃសេដ្ឋកិច្ចនិងការដោះស្រាយបញ្ហាជាតិធំៗក៏ដូចជាបញ្ហាសង្គមមួយចំនួនផងដែរនៅអាណត្តិរដ្ឋបាលដែលជាប់ថ្មីហ្នឹងណាអាហ្នឹងខ្ញុំយល់ឃើញថាកញ្ញាបន្តថែមថាបញ្ហានេះដោយសារតែជីវភាពរបស់ប្រជាពលរដ្ឋក្រីក្រហើយមានការយុទ្ធដឹងតិចតួចដែលងាយនឹងចាញ់ការបោកបញ្ឆោតរបស់អ្នកនយោបាយប៉ុន្តែបើពួកគាត់មានជីវភាពធូរធារហើយមានចំណេះដឹងច្រើនអញ្ញាធមនឹងមិនងាយសម្លុតពួកគាត់បានដូចសពថ្ងៃនេះទេព្រោះការទៅបោះឆ្នោតឬមិនទៅបោះឆ្នោតគឺជាសិទ្ធិរបស់ប្រជាពលរដ្ឋក្រុមប្រទេសប្រជាធិបតេយ្យមួយចំនួនដូចជាសហរដ្ឋអាមេរិកស
ហភាពអឺរ៉ុបកាណាដាញូហ្សេឡង់បារាំងអាល្លឺម៉ង់និងអង់គ្លេសជាដើមបានវិតម្លាយការបោះឆ្នោតនៅកម្ពុជាថាគ្មានសេរីនិងយុត្តិធម៌និងបង្ហាញពីបរាជ័យដ៏ធំបំផុតនៃប្រព័ន្ធប្រជាធិបតេយ្យដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញកម្ពុជាការអាងបែបនេះព្រោះតែក្រមប្រទេសប្រជាធិបតេយ្យយល់ថាបរិយាកាសនយោបាយទាំងមុននិងអំឡុងពេលបោះឆ្នោតមានការរឹតបន្តឹងយ៉ាងខ្លាំងដោយសារតែមានការផាត់ចោលគណៈបកសង្គ្រោះជាតិចាប់ប្រធានគណៈបកនេះដាក់ពន្ធនាគារហាមឃាត់សិទ្ធិនយោបាយរបស់មន្ត្រីគណៈបកប្រឆាំងចំនួន118រូបនិងប្រើប្រាស់ប្រព័ន្ធតុលាការដើម្បីរឹតបន្តឹងសិទ្ធិសេរីភាពរបស់គណៈបកប្រឆាំងអ្នកហ៊ាននិយាយរិះគន់រដ្ឋាភិបាលអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យជាដើមរីឯប្រទេសជប៉ុនដែលជាម្ចាស់ជំនួយបោះឆ្នោតដល់កម្ពុជាក៏មិនបានបង្ហាញជំហរណាមួយពាក់ព័ន្ធនឹងការបោះឆ្នោតនៅកម្ពុជានោះឡើយបន្ទាប់ពីប្រកាសមិនបញ្ជូនអ្នកសង្កេតការបោះឆ្នោតរបស់ខ្លួនមកកម្ពុជានោះខ្ញុំសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកអ្នកនាងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីយើងមិនទាន់ទៅណាឆ្ងាយពីព័ត៌មានពាក់ព័ន្ធនឹងការបោះឆ្នោតដ៏ចម្រូងចម្រាសនៅកម្ពុជានេះទេបាទគណៈបកតូចតូចមួយចំនួនដែលបានចូលរួមការបោះឆ្នោតកាលពីថ្ងៃទី29ខែកក្កដាបានប្រមានធ្វើបាតកម្មប្រឆាំងនឹងលទ្ធផលបោះឆ្នោតអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីមិនទាន់អាចបញ្ជាក់បានទេថារបបក្រុងភ្នំពេញនឹងបើកឲ្យធ្វើបាតកម្មប្រឆាំងនឹងលទ្ធផលបោះឆ្នោតឬយ៉ាងណានោះទេអ្នកវិភាគវិញថានេះគ្រាន់តែជាសារនយោបាយធ្វើប្រជាពិធដ៍ដើម្បីទាក់ទាញប្រជាប្រិយភាពរបស់គណៈបកតូចៗខ្លះតែប៉ុណ្ណោះយ៉ាងហោចណាស់មានគណៈបកចំនួន2ក្នុងចំណោមគណៈបកចំនួន19ដែលបកកាន់អំណាចសន្និដ្ឋានថាមិនទទួលបានអាសនៈរដ្ឋសភាបានប្រកាសជំហរគ្រងធ្វើបាតកម្មមិនទទួលស្គាល់លទ្ធផលបោះឆ្នោតប្រធានគណៈបករស្មីខេមរាលោកសិនសុភីបឲ្យដឹងថាលោកនឹងកោះប្រជុំគណៈអចិន្ត្រៃយ៍ក្នុងបកនៅថ្ងៃច័ន្ទទី6ខែសីហាដើម្បីប្រជុំអំពីគម្រោងធ្វើបាតកម្មប្រឆាំងទៅនឹងលទ្ធផលនៃការបោះឆ្នោតនេះលោកសិនសុភីបថាគណៈបករស្មីខេមរាបានដឹងជាមុនរួចទៅហើយថាការបោះឆ្នោតនេះគឺមិនត្រឹមត្រូវមិនសេរីមិនយុត្តិធម៌ក៏ប៉ុន្តែលោកមិននឹកស្មានថាការបោះឆ្នោតនេះមានលក្ខណៈមិនត្រឹមត្រូវធ្ងន់ធ្ងរបែបនេះទេដូចជាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោះចបោមានភាពលំអៀងខ្លាំងទៅរកគណៈបកកាន់អំណាចការគៀបសង្កត់សកម្មជនបកនិងការចែកលុយឲ្យអ្នកបោះឆ្នោតជាដើមបងប្អូនប្រជាពលរដ្ឋខ្ញុំប្រមូលធ្វើបាតកម្មតែគាត់ថាខ្ញុំអត់បានប្រជុំនៅគណៈអចិន្ត្រៃយ៍របស់ខ្ញុំខ្ញុំថាហើយជាឯកមានប្រជុំគណៈអចិន្ត្រៃយ៍ដើម្បីដាក់ពីសុំស្នើធ្វើបាតកម្មបាតកម្មតែអត់បានដំណាក់ថ្ងៃណាកាលពីថ្ងៃទី31ខែកក្កដាក្រោយការបោះឆ្នោត2ថ្ងៃប្រធានគណៈបារិស្មីខេមរាលោកសិនសុភីបានផ្ញើលិខិតទៅស្ថានទូតចំនួន8ដោយប្រកាសថាគណៈបារបស់លោកមិនទទួលស្គាល់ជាដាច់ខាតនៅលទ្ធផលបោះឆ្នោតដែលរៀបចំឡើងដោយកោចបោដោយសារតការបោះឆ្នោតនេះមិនមានភាពសេរីមិនត្រឹមត្រូវនិងមិនយុត្តិធម៌មេបៈនេះក៏ទាមទារឲ្យមានការរៀបចំការបោះឆ្នោតឡើងវិញផងដែរចំណែកប្រធានគណៈបកផ្នែកអភិវឌ្ឍសេដ្ឋកិច្ចនិងជាសមាជិករដ្ឋសភាលើកបន្ទប់ពីបកកណ្ដាលអំណាចកាលពីចុងអាណត្តិទី5លោកហ៊ុនរីចម្រើនប្រាប់អាស៊ីសេរីថាគម្រោងធ្វើបាតកម្មនេះនឹងធ្វើឡើងនៅក្រោយពេលដែលកោចបោប្រកាសលទ្ធផលផ្លូវការនឹងក្រោយពេលដែលគណៈបានេះប្តឹងទៅក្រុមប្រឹក្សាធម្មនុញ្ញតាមផ្លូវច្បាប់រួចរាល់ការព្រៀបចំដើម្បីធ្វើបាតកម្មរបស់យើងនៅពេលណាដែលមិនមានដំណោះស្រាយទើបយើងចាប់ផ្ដើមសុំច្បាប់ធ្វើបាតកម្មតែម្ដងហើយយើងអាចរៀបមិនអោយអាចឬរដ្ឋាភិបាលទៅធ្វើបាបទុកបុកម្នេញដូចសម័យបាតកម្មអ្នកប្រឆាំងមុននេះយើងអត់ទេពួកយើងត្រូវតែសុំអោយមានការត្រួតពិនិត្យពីអន្តរជាតិថាបាតកោត្រូវតែនៅក្នុងការគ្រប់គ្រងរបស់ក្រុមបាតកម្មមិនអាចដើរចេញបានទេគណៈបកផ្នែកអភិវឌ្ឍសេដ្ឋកិច្ចកាលពីថ្ងៃទី4ខែសីហាបានចេញសេចក្តីប្រកាសព័ត៌មានក្រោយធ្វើសន្និសីទកាសែតរួចថាទិន្នន័យដែលប្រកាសដោយកោចបោពីចំនួនអ្នកចេញទៅបោះឆ្នោតនិងចំនួនអ្នកបោះឆ្នោតឲ្យបកកាន់អំណាចគឺមិនត្រឹមត្រូវនោះទេគណៈបកនេះទាមទារឲ្យមានការដោះស្រាយភាពមិនប្រក្រតីនៃការបោះឆ្នោតនេះប្រធានគណៈបកនេះគឺលោកហ៊ុនរីចម្រើនថាដំណោះស្រាយដែលបកលោកចង់បានគឺស្នើឲ្យមានការរៀបចំការបោះឆ្នោតឡើងវិញដែលមានការចូលរួមសង្កេតការពីសហគមន៍អន្តរជាតិការប្រកាសពីភាពច្បាស់លាស់ក្នុងការធ្វើបាតកម្មរបស់គណៈបកផ្នែកអភិវឌ្ឍសេដ្ឋកិច្ចនេះគឺក្រោយពេលដែលអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចលោកសុកអៃសានបានប្រកាសថាគណៈបកកណ្ដាលអំណាចនឹងមិនព្រមបែងចែកអាសនៈដែលគណៈបកនេះទទួលបានចំនួន125អាសនៈនេះទៅឲ្យគណៈបកតូចៗដែលបានចូលរួមប្រកួតនោះទេ
លោកសុកអេសានត្រូវបានប្រព័ន្ធឃោសនារបស់ក្រុមភ្នំពេញស្រង់សម្ដីចុះផ្សាយនៅថ្ងៃទី5សីហាថាគណៈបាណាដែលបានទទួលជ័យជំនះគណៈបកនោះនឹងកាន់អំណាចគឺស្របតាមការប្រគល់សិទ្ធិពីប្រជាពលរដ្ឋជាម្ចាស់ឆ្នោតហេតុនេះលោកថាគ្មានទេរបស់ដែលហៅថាការបែងចែកអំណាចនោះលោកសុកអេសានប្រៀបធៀបការទៀមទាបែងចែកអំណាចនេះទៅនឹងការលេងបៀចាញ់គេអស់ហើយស្នើយកលុយចាញ់មកបែងចែកគ្នាឡើងវិញអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានថាលោកនៅមិនទាន់ដឹងទេថារបបក្រុមភ្នំពេញនឹងបើកឲ្យមានការធ្វើបាតកម្មឡើងវិញឬយ៉ាងណានោះទេអាចទទួលខុសត្រូវក្នុងកិច្ចការពីសមាជិកនៃការបោះឆ្នោតពីសម្ដេចក្រឡាហោមអស់ទេចំណែកគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យហៅកាត់ថា LDP វិញក៏បានប្តឹងទៅកោចបោដោយចោទប្រកាន់ថាកោចបោបានលួចបំពងសម្លេងឆ្នោតក្នុងទម្រង់1109ឲ្យគណៈបកប្រជាជនកម្ពុជាក្នុងសេចក្តីបំភ្លឺចេញផ្សាយកាលពីថ្ងៃទី4ខែសីហាកោចបោថាការចោទប្រកាន់របស់លោកខឹមវាសនាប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគឺជាការចោទប្រកាន់ខុសទំនងកោចបោថាតាមការពិតខ្លួនបានរកឃើញកំហុសឆ្គងនោះហើយក៏បានចាត់ចែងឲ្យអ្នកពាក់ព័ន្ធធ្វើការកែតម្រូវជាបន្ទាន់នៅចំពោះមុខភ្នាក់ងារគណៈបកនយោបាយនិងអ្នកសង្កេតការបោះឆ្នោតរួចរាល់ហើយក៏ប៉ុន្តែកោចបោអះអាងថាក្នុងដំណើរការកែតម្រូវកំហុសឆ្គងនោះភ្នាក់ងារគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបានថតនិងបញ្ជូនទម្រង់1109ដែលមានតួលេខខុសទៅឲ្យមេដឹកនាំរបស់ខ្លួនហើយក្រោយមកលោកខឹមវាសនាបានយកទម្រង់នោះមកចោទប្រកាន់លើកោចបោក្នុងគោលបំណងដែលកោចបោថាធ្វើឲ្យមានការភាន់ច្រឡំនិងនាំឲ្យបាត់ទំនុកចិត្តលើការបោះឆ្នោតទោះជាយ៉ាងណាក្រោយការបោះឆ្នោតភ្លាមក៏មានគណៈបកមួយបានចេញសេចក្តីថ្លែងការណ៍ទទួលយកការបោះឆ្នោតនេះរួចហើយគឺគណៈបកសញ្ជាតិកម្ពុជាដែលបានចេញសេចក្តីថ្លែងការណ៍កាលពីថ្ងៃទី29ខែកក្កដាក៏ប៉ុន្តែគណៈបកខ្លះទៀតក៏មិនទាន់ប្រកាសអំពីជំហររបស់ខ្លួននៅឡើយទេអគ្គលេខាធិការរងគណៈបកខ្មែរសាធារណរដ្ឋលោកញ៉ែមអេនឲ្យដឹងថាគណៈបកមួយនេះនៅមិនទាន់សម្រេចចិត្តបែបណានៅឡើយទេចំពោះលទ្ធផលនៃការបោះឆ្នោតនេះក៏ប៉ុន្តែគណៈបកនេះគាំទ្រការសម្រេចចិត្តរបស់សហគមន៍អន្តរជាតិជាពិសេសគឺប្រទេសជប៉ុនព្រោះជប៉ុនជាម្ចាស់ជំនួយរបស់កូចបោខ្ញុំនិយាយហោខ្ញុំខ្ញុំថាសំខាន់ឲ្យមជ្ឈដ្ឋានអន្តរជាតិសង្គមជីវិតរបស់បាទគេជាពិចារណាមើលទៅការខ្ញុំខ្ញុំមានព័ត៌មានបើសិនជាមជ្ឈដ្ឋានអន្តរជាតិគេមិនទទួលស្គាល់នឹងមិនថាមិនជាការការសមាជិកក្រុមអ្នកវិភាគវ័យក្មេងលោកបងដែតយល់ថាការប្រកាសធ្វើបាតកម្មរបស់គណៈបកតូចតូចដែលចូលរួមការបោះឆ្នោតបង្ក្រប់កិច្ចអរបបក្រុងភ្នំពេញនៅពេលនេះអាចមិនមែនចេញពីឆន្ទៈពិតប្រាកដនោះទេគឺគ្រាន់តែដើម្បីចង់ធ្វើប្រជាពិធចង់បានប្រជាប្រិយភាពចង់រងាប់ចិត្តអ្នកគ្រប់គ្រងរងាប់ចិត្តពលរដ្ឋនិងជាសេណារីយ៉ូនយោបាយថ្មីមួយទៀតពួកគាត់ដឹងច្បាស់ថាគាត់ធ្វើទៅគឺវាមិនបានប្រជាប្រិយភាពទេវាតែតែត្រូវបាននៅការរិះគន់ពីប្រជាពលរដ្ឋជាដើមពួកគាត់ត្រូវដឹងថាចេះប្រជាពលរដ្ឋឡើយមានចំណេះដឹងខ្លាំងណាស់មិនមែនដូចមុនទេគាត់ចង់ធ្វើល្ខោននយោបាយចង់រៀបសេណារីយ៉ូវាមិនខ្មិចក៏ប្រជាពលរដ្ឋដឹងណាព្រោះថានៅក្នុងសម័យគេហៅថាសម័យមួយដែលប្រជាពលរដ្ឋមានការអភិវឌ្ឍមានគេហៅថាតាមបែបលក្ខណៈវិទ្យាសាស្ត្រមានសង្គម Facebook ជាអ្នកជួយបំលឿនចំណេះដឹងរបស់ពួកគាត់យុវជននេះជាដើមហ្នឹងការបោះឆ្នោតថ្ងៃទី29កក្កដាគឺជាការបោះឆ្នោតដ៏ចម្រូងចម្រាសបំផុតសម្រាប់ប្រវត្តិសាស្ត្រនៃការបោះឆ្នោតនៅកម្ពុជាក្រោយការបោះឆ្នោតនេះក្រៅពីគណៈបកនយោបាយខ្លះបានប្រកាសទាត់ចោលលទ្ធផលបោះឆ្នោតក៏មានក្រុមអ្នកនិយមប្រជាធិបតេយ្យសហគមន៍ជាតិនិងអង្គការសហប្រជាជាតិបានសម្ដែងការខកចិត្តនិងប្រកាសថាការបោះឆ្នោតនេះមិនសេរីមិនយុត្តិធម៌និងមិនអាចជឿទុកចិត្តបានឡើយបាទលោកនាងប្រិមមអ្នកស្ដាប់ជាទីមេត្រីព័ត៌មានដាច់ដライមួយទៀតអង្គការសេវដមេគង្គដែលជាសម្ព័ន្ធនៃអង្គការមិនមែនរដ្ឋាភិបាលចាត់ទុកការបាក់ទំនប់វារីអគិសនីសេពៀនសណាមណយក្នុងប្រទេសឡាវកាលពីចុងខែកក្កដាកន្លងទៅនេះពុំមែនជាគ្រោះមហន្តរាយបង្កឡើងដោយគ្រោះធម្មជាតិនោះទេក៏ប៉ុន្តែគឺជាកំហុសរបស់មនុស្សអង្គការនេះអំពាវនាវឲ្យប្រទេសតាមដងទន្លេមេគង្គពិចារណាឡើងវិញពីគម្រោងខ្នាតធំៗក្នុងវិស័យថាមពលអគ្គិសនីនិងត្រូវពង្រឹងប្រសិទ្ធភាពអនុវត្តច្បាប់នានាដើម្បីធានាឲ្យបាននូវប្រព័ន្ធគណនេយ្យភាពប្រសើរជាងមុនក្រោយពីមានការបាក់ទំនប់សេពៀនសណាមណយក្នុងខេត្តអត្តពើនៃប្រទេសឡាវកាលពីពេលថ្មីៗនេះ
សម្ព័ន្ធនៃអង្គការមិនមែនរដ្ឋាភិបាលបានបង្ហាញចំហព្រួយបារម្ភខ្លាំងពីគម្រោងវិនិយោគធម្មពលអគ្គិសនីខ្នាតធំតាមដងទន្លេមេគង្គនិងដៃទន្លេមេគង្គដែលទាមទារឲ្យមានការពិចារណាឡើងវិញពីផែនការអភិវឌ្ឍទំនប់តាមដងទន្លេមេគង្គត្រូវធ្វើការសិក្សាឲ្យបានច្បាស់លាស់ពីគុណភាពសំណង់និងស្វែងរកជំរឿផ្សេងៗក្រៅពីការសាងសង់ទំនប់វិរិយអគ្គិសនីបំណងកាត់បន្ថយហានិភ័យឬគ្រោះមហន្តរាយធំៗអ្នកខ្លំមើលបញ្ហាបរិស្ថានជំរុញឲ្យគណៈកម្មាធិការជាតិគ្រប់គ្រងទន្លេមេគង្គឬហៅថា MRC ពង្រឹងយន្តការកិច្ចការងាររបស់ខ្លួនបន្ថែមទៀតជាមួយបណ្ដាប្រទេសជាសមាជិករួមមានថៃឡាវនិងវៀតណាមធ្វើយ៉ាងណាអនុវត្តខ្លឹមសារនៃកិច្ចព្រមព្រៀងគណៈកម្មការទន្លេមេគង្គឆ្នាំ1995ឲ្យមានប្រសិទ្ធភាពជាពិសេសពង្រឹងប្រព័ន្ធជូនដំណឹងជាដើមរីឯសមាជិកអង្គការសេវដមេគង្គដែលជាសម្ព័ន្ធនៃអង្គការមិនមែនរដ្ឋាភិបាលក្រមសហគមន៍និងប្រជាពលរដ្ឋក៏ខិតខំប្រឹងប្រែងតស៊ូមតិផ្អែកតាមលក្ខណៈបច្ចេកទេសនិងទស្សនវិជ្ជាផ្លូវច្បាប់ជាដើមនាយកប្រតិបត្តិអង្គការបណ្ដាញការពារទន្លេ3លោកលៀងប៊ុនលៀបសង្កេតឃើញថាការបាក់ទំនប់នៅឡាវថ្មីៗនេះគឺជាការព្រមានដល់រដ្ឋាភិបាលឡាវនិងគម្រោងអភិវឌ្ឍន៍ផ្សេងទៀតតាមដងទន្លេមេគង្គនិងដៃទន្លេមេគង្គនៅក្នុងប្រទេសឡាវនិងកម្ពុជាត្រូវធ្វើការពិចារណានិងសិក្សាឡើងវិញឲ្យបានច្បាស់លាស់ជាពិសេសពីគ្រោះយោបល់ជាមួយសហគមន៍មូលដ្ឋានលោកយល់ថាប្រទេសដែលជាសមាជិកគណៈកម្មាធិការទន្លេមេគង្គមានប្រទេសថៃឡាវវៀតណាមនិងកម្ពុជាគួរតែពង្រឹងប្រសិទ្ធភាពការងាររបស់ខ្លួនបន្ថែមទៀតជាពិសេសពង្រឹងយន្តការច្បាប់ពាក់ព័ន្ធនានាសូមប្រទេសទាំងអស់ដែលនៅក្នុងតំបន់ទន្លេមេគង្គរួមទាំងថៃបាទទាំងអស់នោះសូមមកតាមលោកមានការគិតគូរពីរឿងការប្រាស្រ័យសិទ្ធិការអភិវឌ្ឍកែឆ្នៃគិតនឹងដែលយកមកប្រើប្រាស់គឺមិនអត់មាននិរន្តរភាពឬមានចីរភាពពីព្រោះវិជាធម៌នេះយ៉ាងមានចំនួនច្រើនដែលលោករស់នៅតាមបងទន្លេហើយចាស់ខុសប្រកាសច្រើនច្រើនក៏បានមានទន្លេដែរអញ្ចឹងបើសិនយើងធ្វើការកែប្រែនេះសូមឲ្យអ្នកពាក់ព័ន្ធទាំងអស់នោះជួយការពិចារណាឲ្យបានសមរម្យត្រូវតាមគោលការណ៍អ្វីដែលយើងបានចុះហត្ថលេខានៅក្នុង MRC ឆ្នាំ1995បាទគណៈកម្មាធិការជាតិគ្រប់គ្រងទន្លេមេគង្គកម្ពុជាលោកតែនអាវុធយល់ឃើញថាការបាក់ទំនប់សេពៀនសណាមណ້ອຍនៅប្រទេសឡាវនោះគឺជាបាតុភិបចៃដន្យនិងអចេតនានៅគ្រាដែលទំនប់នោះមិនទាន់បើកឲ្យដំណើរការនៅឡើយទេលោកបញ្ជាក់ថាគណៈកម្មាធិការជាតិទន្លេមេគង្គកម្ពុជានៅមិនទាន់ជជែកពិភាក្សាបញ្ហានេះជាមួយភាគីឡាវនៅឡើយទេលោកបញ្យល់ថាកិច្ចព្រមព្រៀងគណៈកម្មាធិការទន្លេមេគង្គប្រការ8បានចែងពីការទទួលខុសត្រូវប្រទេសជាសមាជិករាល់ផលប៉ះពាល់ធ្ងន់ធ្ងរបន្ទាប់ពីមានភ័ស្តុតាងបញ្ជាក់ជាក់ស្ដែងយើងក៏មានការបារម្ភដែរនេះជាឧទាហរណ៍មួយដែលត្រូវតែពិសារនិងមានការប្រុងប្រយ័ត្នផលវិបាកដែលដំណើរមកពីការបាក់ទំនប់បរិទេសនីយនានានេះបើខ្ញុំគិតថាបច្ចុប្បន្ននេះគឺវាឡើងគាត់កំពុងតែខ្វាយខ្វល់ក្នុងការស្ដារឡើងវិញព្រមអន្តរជាតិពលខាននឹងប្រកកម្មគណៈកម្មការវិនិច្ឆ័យយើងមានមាត្រាទី83ដែលបានចែងថារាល់ផលប៉ះពាល់ដែលធ្ងន់ធ្ងរមានការទទួលខុសត្រូវដោយរដ្ឋជាសមាជិកសេចក្តីថ្លែងការណ៍កម្រាស់ពីទំព័រចេញផ្សាយកាលពីពេលថ្មីៗនេះរបស់អង្គការសេវដមេគង្គដែលជាសម្ព័ន្ធនៃអង្គការមិនមែនរដ្ឋាភិបាលក្រមសហគមន៍និងប្រជាពលរដ្ឋបញ្ជាក់ថាអ្នកដែលអភិវឌ្ឍគម្រោងនិងអ្នកផ្ដល់ហេរញ្ញប្រទានត្រូវទទួលខុសត្រូវទាំងស្រុងពីផលប៉ះពាល់ដោយការបាក់ទំនប់នេះទៅលើទៅដល់ប្រជាជនឡាវនិងប្រជាជនកម្ពុជាក្រៅពីនេះត្រូវបង្កើតប្រព័ន្ធឯករាជ្យមួយដើម្បីផ្ដល់សិទ្ធិឲ្យអ្នករស់រានមានជីវិតសម្ដែងក្តីកង្វល់របស់ខ្លួនឲ្យបានពេញលេញពីការខូចខាតឬទំហំផលប៉ះពាល់ការទាមទារសំណងនិងការរំពឹងទុកជាដើមហើយក្រុមហ៊ុនអភិវឌ្ឍទំនប់ត្រូវដោះស្រាយការទាមទាររបស់អ្នកភូមិឲ្យបានល្អល្អនិងត្រូវអនុវត្តផែនការរយៈពេលវែងដើម្បីស្ដារឡើងវិញការខូចខាតនេះសេចក្តីថ្លែងការណ៍បន្តថារដ្ឋាភិបាលតាមដងទន្លេមេគង្គត្រូវផ្អាកគម្រោងទំនប់វារីអគ្គិសនីតាមដងទន្លេមេគង្គទាំងអស់ដើម្បីរងចាំឲ្យមានការវាយតម្លៃដោយឯករាជ្យនិងគ្រប់ជ្រុងជ្រោយជាមុនសិនប្រទេសឡាវមានគម្រោងស្ថាបនានិងកំពុងសាងសង់ទំនប់វារីអគ្គិសនីខ្នាតធំចំនួន3ទៀតតាមដងទន្លេមេគង្គក្នុងនោះរួមមានទំនប់ដងសាហុងដែលកំពុងស្ថិតនៅក្នុងដំណើរការសាងសង់បានប្រហែល 50% ទំនប់សាយ៉ាបូរីនិងទំនប់ប៉ាបេងកាលពីសប្តាហ៍មុនភ្លៀងធ្លាក់ខ្លាំងនៅប្រទេសឡាវនាំឲ្យទឹកទន្លេសេពៀនហក់ឡើងលឿនបង្កឲ្យបាក់ទំនប់វារីអគ្គិសនីសេពៀនស្នាមណ້ອຍស្ថិតនៅក្នុងស្រុកសណាំសៃខេត្តអត្តពើនៃប្រទេសឡាវបង្កឲ្យពលរដ្ឋឡាវស្លាប់កើនឡើង30
និងជាង20នាក់ទៀតបញ្ជូនទៅមន្ទីរពេទ្យសង្គ្រោះបន្ទាន់ហើយអ្នកដែលបានបាត់ខ្លួនចំនួន331នាក់ក៏ប៉ុន្តែប្រភពខ្លះទៀតថាចំនួនបាត់ខ្លួននេះមានចំនួនច្រើនជាងនេះគ្រោះមហន្តរាយនេះបង្កផលប៉ះពាល់ដល់ភូមិឡាវចំនួន12ភូមិនិងមនុស្សជាង 3,000 នាក់ស្មើនឹង851គ្រួសារបាត់បង់ទីជម្រកឥទ្ធិពលនៃការបាក់ទំនប់នេះធ្វើឲ្យពលរដ្ឋរស់នៅស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងជាង 1,200 គ្រួសារស្មើនឹងជាង 5,000 នាក់ត្រូវជម្លៀសពីលំនៅឋានខូចខាតដំណាំកសិកម្មរាប់រយហិកតាផ្លូវថ្នល់និងមានមន្ត្រីយោធាម្នាក់បានស្លាប់ក្នុងបេសកកម្មជួយសង្គ្រោះពលរដ្ឋជាដើមបាទលោកនាងប្រិមមអ្នកស្ដាប់ជាទីមេត្រីមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាអះអាងថានឹងគ្មានការបែងចែកអាសនៈសភាទៅឲ្យគណៈបកដទៃទៀតនោះឡើយនេះគឺជាការឆ្លើយតបទៅនឹងការលើកឡើងនានាដែលថាគណៈបកប្រជាជនកម្ពុជាទំនងជានឹងផ្ដល់អាសនៈមួយចំនួនទៅឲ្យគណៈបកដទៃដើម្បីកុំឲ្យមានការចោទប្រកាន់ថាសភាអាណត្តិថ្មីទី6នេះជាសភាឯកបកអ្នកខ្លាំមើលបញ្ហាសង្គមយល់ឃើញថាសភាឯកបកនឹងធ្វើឲ្យបាត់បង់តុល្យភាពអំណាចនិងធ្វើឲ្យកម្ពុជារអិលធ្លាក់ចេញពីគន្លងប្រជាធិបតេយ្យបាទពីរដ្ឋធានី Washington លោកជីវិតារីកាព័ត៌មាននេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានអះអាងថាទោះបីក្នុងរដ្ឋសភាមានបកតែមួយក៏ដោយក៏កម្ពុជានៅតែជាប្រទេសប្រកាន់យករបបប្រជាធិបតេយ្យសេរីពហុបកដដែលពីព្រោះសភាថ្មីនេះកើតចេញពីការបោះឆ្នោតស្របតាមឆន្ទៈរបស់ពលរដ្ឋលោកបន្តថាគណបកប្រជាជនកម្ពុជាគោរពតាមឆន្ទៈរាជពិតប្រកបដោយមិនយកសម្លេងឆ្នោតរបស់ប្រជាពលរដ្ឋទៅបែងចែកឲ្យគណបកដទៃតាមរយៈការបែងចែកកៅអីគ្នាអង្គុយនៅក្នុងរដ្ឋសភានោះឡើយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានប្រកាសលទ្ធផលបឋមថាគណបកប្រជាជនកម្ពុជាទទួលបានសម្លេងគាំទ្រជាង 4,800,000 សម្លេងឬស្មើនឹងជាង 76% នៃសន្លឹកឆ្នោតបានការជាង 6,300,000 សន្លឹកលោកសុកអេសានបានអះអាងថាគណបកប្រជាជនកម្ពុជាឈ្នះអាសនៈសភាទាំងអស់គឺទាំង125អាសនៈអ្នកនាំពាក្យរូបនេះសរសេរនៅក្នុងបណ្ដាញសង្គម Telegram នៅថ្ងៃទី5សីហាថាការមានបកតែមួយនេះជាលក្ខណៈពិសេសនៃរដ្ឋសភានីតិកាលទី6ហើយសភាថ្មីនេះនឹងមានលទ្ធភាពបំពេញភារកិច្ចកាន់តែងាយស្រួលជាងពេលមានគណៈបកប្រឆាំងទៅទៀតលោកក៏បានសារភាពផងដែរថាសភាអាណត្តិទី5កន្លងទៅនោះក៏ជាសភាឯកបកដែរព្រោះគណៈបកប្រជាជនកម្ពុជាបំពេញការងារតែម្នាក់ឯងដោយសារតែតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិធ្វើពហិការជាប្រចាំលោកអះអាងថាបកកាន់អំណាចនឹងព្យាយាមប្រែក្លាយកម្មវិធីនយោបាយរបស់ខ្លួនឲ្យទៅជាសមិទ្ធផលជាក់ស្ដែងដើម្បីប្រយោជន៍ជាតិប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសនជ័យថ្លែងថារដ្ឋធម្មនុញ្ញកម្ពុជានៅតែធានាអំពីរបបនយោបាយប្រជាធិបតេយ្យសេរីពហុបកដូច្នេះការបង្កើតសភាឯកបកជារឿងប្រឆាំងពីរដ្ឋធម្មនុញ្ញរបស់ជាតិលោកថាផលវិបាកនៃសភាឯកបកគឺការបាត់បង់តុល្យភាពអំណាចរវាងស្ថាប័នកម្ពុជារបស់រដ្ឋនឹងធ្វើឲ្យកម្ពុជាដើរចេញកាន់តែឆ្ងាយពីរបៀបដឹកនាំតាមបែបប្រជាធិបតេយ្យលើសពីនេះស្ថាប័ននីតិបញ្ញត្តិនេះអាចនឹងត្រូវរងឥទ្ធិពលកាន់តែខ្លាំងពីស្ថាប័ននីតិប្រតិបត្តិក្នុងការបំពេញមុខងាររបស់ខ្លួនជាពិសេសក្នុងការតាក់តែងនិងអនុម័តច្បាប់នានានេះមើលទៅវាផ្ទុយជាមួយនឹងអរិយការបែងចែកអំណាចរដ្ឋមាននីតិប្រតិបត្តិនីតិបញ្ញត្តិនិងតុលាការនឹងហើយម៉ូដែលបែបនេះហើយដែលប្រទេសកាន់លទ្ធិជាតិប្រតាយលើកសំខាន់ការគ្រប់សិទ្ធិមនុស្សដែលលើកកម្ពស់ការប្រឆាំងនឹងពលពលួយអីជាដើមគឺគេមិនលើកទឹកចិត្តឲ្យមានអត្តធិបតេយ្យហ្នឹងទេព្រោះយើងនិយាយពីអត្តធិបតេយ្យការគ្រប់គ្រងពីអន្តរជាតិវិញយើងនៅតែជាប្រទេសមួយដែលត្រូវការចាំបាច់លើការគ្រប់គ្រងពីអន្តរជាតិក្នុងអាណត្តិទី5កន្លងទៅសភាបកកាន់អំណាចបានអនុម័តច្បាប់ជាច្រើនដែលមានលក្ខណៈរដ្ឋបတ်សេរីភាពនិងផ្ទុយពីស្មារតីនៃរដ្ឋធម្មនុញ្ញដោយមិនខ្វាយខ្វល់អំពីការរិះគន់និងអនុសាសន៍របស់អ្នកជំនាញជាតិនិងអន្តរជាតិឡើយច្បាប់ទាំងនោះមានជាអាទច្បាប់ស្ដីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលច្បាប់ស្ដីពីសហជីពច្បាប់ស្ដីពីទូរគមនាគមន៍ច្បាប់3ពាក់ព័ន្ធនឹងវិស័យយុតិធធម៌វិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនឹងច្បាប់ស្ដីពីសេចក្ដីជាដើមផ្ទុយទៅវិញច្បាប់ដែលមានប្រយោជន៍និងមានភាពចាំបាច់សម្រាប់សង្គមបច្ចុប្បន្នដូចជាច្បាប់ស្ដីពីសិទ្ធិទទួលបានព័ត៌មានច្បាប់ស្ដីពីការគ្រប់គ្រងគ្រឿងស្រវឹងនិងច្បាប់ស្ដីពីសេវាពពុះជំនួសជាដើម
នៅតែចេញមិនរួចនៅឡើយបើទោះជាមានជំនួយបច្ចេកទេសឬការជំរុញពីភាគីពាក់ព័ន្ធនានាក៏ដោយក្តីទោះជាយ៉ាងណាក៏ដោយចុះអ្នកច្បាប់អន្តរជាតិលោក Brad Adams នៃអង្គការសិទ្ធិមនុស្ស Human Rights Watch យល់ថាកម្ពុជាមិនចាំបាច់មានស្ថាប័នរដ្ឋសភានាំឲ្យខាតបង់ថវិកានោះទេពីព្រោះសមាជិករដ្ឋសភាបច្ចុប្បន្នមិនបានបំពេញភារកិច្ចនិងកាតព្វកិច្ចរបស់ខ្លួនក្នុងនាមជាតំណាងរាស្ត្រនោះឡើយប៉ុន្តែជាតំណាងរាស្ត្រគណបកប្រជាជនកម្ពុជាលោក Brad Adams ដែលធ្លាប់បម្រើការនៅក្នុងរដ្ឋសភាកម្ពុជាជាទីប្រឹក្សាច្បាប់នៅក្នុងអាណត្តិទី1នោះបន្តថាសភាឯកបកគ្រប់គ្រងដោយបកប្រជាជនកម្ពុជារហូតមកដល់ពេលនេះគ្រាន់តែជាអ្នកចាំប្រថាប់ត្រាលើសេចក្តីស្នើច្បាប់ឬសេចក្តីព្រៀងច្បាប់នានាដែលរដ្ឋាភិបាលចង់បានប៉ុណ្ណោះដូច្នេះគ្មានហេតុផលអ្វីដែលកម្ពុជាត្រូវមានស្ថាប័នរដ្ឋសភានោះទេក្នុងបរិបទកម្ពុជានាពេលនេះពលគឺទុកឲ្យអង្គនីតិប្រតិបត្តិឬរដ្ឋាភិបាលដឹកនាំដោយលោកហ៊ុនសែនតែតែងច្បាប់ចំនួនផងនិងអនុវត្តច្បាប់ផងទៅចុះដោយដែលបានធ្វើកន្លងរួចមកហើយនោះប្រជាពលរដ្ឋមួយចំនួនមិនមានជំនឿទេថារបបថ្មីដែលកើតចេញពីការបោះឆ្នោតដែលគេចាត់ទុកថាคล้ายๆនោះនឹងអាចដោះស្រាយបញ្ហាសំខាន់ៗរបស់ជាតិបាននោះទេដោយសារកន្លងមករបបនេះបានខកខានឬបរាជ័យរួចស្រេចទៅហើយលើរឿងនេះនៅពេលដែលគាត់ឡើងកាន់ការប្រតិបត្តិថ្មីនេះខ្ញុំដូចគ្មានជំនឿតតតែសោះល្មមណាថាគាត់ដោះស្រាយបញ្ហាកັບបំផ្លាញព្រៃឈើការបង្ក្រាបគ្រឿងញៀនការរំលោភដីធ្លីពាក់ព័ន្ធនឹងរឿងអ្នកឃុំអ្នកឃុំនៅស្រុកខ្មែរនឹងខ្ញុំអត់មានជំនឿទេព្រោះថាអ្វីៗនៅលើពួកគាត់ទាំងអស់ហើយហ្នឹងយើងទៅគិតទៅស្អីទៀតបើកាលនៅមានច្បាប់មានសង្គមស៊ីវិលមានអង្គការជាតិអន្តរជាតិនៅជួយមើលជួយអីគាត់មិនយកចិត្តទុកដាក់ជាពលរដ្ឋរងគ្រោះគ្រប់សពបែបយ៉ាងហើយចុះរមមតែគាត់នេះខ្ញុំគ្មានជំនឿថារដ្ឋាភិបាលនឹងដោះស្រាយទេកន្លងមកយើងមើលឃើញការដោះស្រាយរបស់គាត់បានខ្លះអត់ខ្លះដោះស្រាយនោះវាបានសេចក្តីឃើញជាបរដ្ឋមកថាមកភ្នំពេញប៉ុន្តែដល់ណាថ្មីនេះខ្ញុំមិនដឹងថាគាត់មានកូនជំហរបែបណាព្រោះរដ្ឋថៃបាច់ចាស់ដែរការបំងំដល់អាចបាក់នេះជួយមិនអាចដោះស្រាយបញ្ហាទាំងអស់នឹងបានទេហើយវាធ្វើឲ្យបញ្ហាទាំងអស់នឹងរឹតតែកាត់ធូនទៅធូនទៅព្រោះអីគឺផលប្រយោជន៍បានតែទៅលើក្រុមមួយក្រាប់តូចនៅបាក់ពួកហើយនៅគ្រួសារនិយមរបស់សម្ដេចហ៊ុនសែនតែប៉ុណ្ណឹងឯងហើយអញ្ចឹងហើយសូមឲ្យសម្ដេចគិតគូរម្ដងទៀតថាតើគួរតែបន្តឬមួយក៏បញ្ឈប់ទាំងនោះដើម្បីយកលទ្ធិវិជាធិបតេយ្យនៅកម្ពុជានឹងរស់ឡើងវិញរបបដឹកនាំក្រុងភ្នំពេញបានក្លាយជារបបឯកបករួចស្រេចទៅហើយនៅពេលដែលលោកហ៊ុនសែនបញ្ជាឲ្យរំលាយគណៈបក្សសង្គ្រោះជាតិដែលជាបក្សប្រឆាំងធំជាងគេនៅកម្ពុជាកាលពីខែវិច្ឆិកាឆ្នាំ2017ការរំលាយគណៈបក្សសង្គ្រោះជាតិនេះធ្វើឲ្យអាសនៈសភាចំនួន55របស់តំណាងរាស្ត្របក្សប្រឆាំងនិងអាសនៈក្រុមប្រឹក្សាឃុំសង្កាត់ជាង5000អាសនៈដែលទើបទទួលបានពីការបោះឆ្នោតនៅខែកក្កដាឆ្នាំ2017នោះត្រូវរលាយទាំងស្រុងហើយតួនាទីជាសមាជិកក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌជាច្រើនរបស់បកប្រឆាំងនោះក៏ត្រូវរលាយអស់តាមនោះដែរអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំកម្ពុជាអ្នកស្រីរ៉ូណាស្មីតធ្លាប់បានសម្ដែងការព្រួយបារម្ភអំពីការអនុវត្តប្រព័ន្ធឯកបកនៅកម្ពុជានេះម្ដងរួចមកហើយអ្នកស្រីចាត់ទុកថានេះជាការអនុវត្តផ្ទុយពីរដ្ឋធម្មនុញ្ញកម្ពុជាដែលចែងច្បាស់អំពីរបបនយោបាយប្រជាធិបតេយ្យសេរីពហុបកអ្នកស្រីចាត់ទុកថានេះជាការអនុវត្តផ្ទុយពីរដ្ឋធម្មនុញ្ញកម្ពុជាដែលចែងច្បាស់អំពីរបបនយោបាយប្រជាធិបតេយ្យសេរីពហុបកខ្ញុំជីវិតាអាស៊ីសេរីបាទលោកនាងប្រិមនៈស្ដាប់ជាទីមេត្រីលោកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់ VTV Asia Serai ដែលរៀបចំជូនដោយខ្ញុំបាទមានរិទ្ធពីរដ្ឋធានី Washington សហរដ្ឋអាមេរិកបាទជាបន្តទៅទៀតនេះសូមអញ្ជើញលោកនាងរងចាំស្ដាប់សេចក្តីរីកាផ្សេងទៀតនៃការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះបាទលោកនាងកញ្ញានិងប្រិមនៈស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរីកាពីស្ដាប់ផ្ដោតអំពីសកម្មជនបរិស្ថានមិនស្ងប់អារម្មណ៍ចំពោះការដោះលែងជនជាតិវៀតណាម8នាក់រឿងកាប់ឈើក្នុងតំបន់ហាមឃាត់កសិករខេត្តត្បូងឃ្មុំត្អូញត្អែពីរឿងដំឡៃកៅស៊ូនិងម្រេចចោះថោកស្បាទសូមអញ្ជើញលោកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តដោយមេត្រីសេចក្តីរាយការណ៍ពិស្ដារ
បាទលោកនាងជាទីមេត្រីសកម្មជនបរិស្ថាននិងសហគមន៍ជនជាតិដើមភាគតិចខេត្តមណ្ឌលគិរីហាក់មិនស្ងប់អារម្មណ៍ចំពោះសេចក្តីសម្រេចរបស់តុលាការកំពូលដែលបានដោះលែងជនជាតិវៀតណាម8នាក់ដែលល្បីខាងអារំលំឈើមូលធំធំនៅក្នុងព្រៃអភិរក្សធ្វើអាជីវកម្មនិងដឹកជញ្ជូនទៅលក់នៅប្រទេសវៀតណាមក្រោយពីបានឃុំខ្លួនជាង6ខែកាលពីថ្ងៃទី1ខែសីហាតុលាការកំពូលបានដោះលែងជនជាតិវៀតណាម8នាក់ឲ្យនៅក្រៅឃុំជាបណ្ដោះអាសន្នដោយត្រូវតម្រូវឲ្យតម្កល់ប្រាក់ធានា30លានរៀលក្នុងបាទ30លានរៀលរីឯអ្នកឃ្លាំមើលបញ្ហាព្រៃឈើថាតុលាការអនុវត្តច្បាប់មិនគ្រប់ជ្រុងជ្រោយបាទអ្នកស្រីស្ងួនអមរារីកាព័ត៌មាននេះពីរដ្ឋធានី Washingtonសកម្មជនបរិស្ថាននិងអង្គការសង្គមស៊ីវិលចាត់ទុកការដោះលែងជនជាតិវៀតណាមទាំងនោះជារឿងអយុត្តិធម៌និងជាការរួមចំណែកបំផ្លាញធនធានធម្មជាតិពួកគេរកឃើញថាជនជាតិវៀតណាមទាំងនោះជាប់ពាក់ព័ន្ធកັບបំផ្លាញព្រៃឈើទ្រង់ទ្រាយធំអស់រាប់ពាន់ដើមក្នុងដែនជម្រកសត្វព្រៃស្រែពករីឯសំណុំរឿងនេះតុលាការកំពូលមិនបានស៊ើបអង្កេតមន្ត្រីពាក់ព័ន្ធមួយចំនួនដែលប្រព្រឹត្តអំពើពុករលួយនិងអនុគ្រោះឲ្យកើតមានបទល្មើសព្រៃឈើនោះទេមន្ត្រីពង្រឹងសិទ្ធិអំណាចសហគមន៍នៃសមាគមអាត់ហុកលោកប៉ែនបណ្ណាអង្កេតឃើញថាសំណុំរឿងនេះអាចជាប់ពាក់ព័ន្ធមន្ត្រីធំធំច្រើនទៀតក្នុងខេត្តមណ្ឌលគិរីដែលគេបានបញ្ជូនឈ្មោះទៅតុលាការតែមកទល់ពេលនេះពុំឃើញអនុវត្តច្បាប់នោះទេលោកថាឈើ 1,000 ដើមដែលជនជាតិវៀតណាមទាំងនោះកាប់រំលំកាលពីចុងឆ្នាំ2017ត្រូវបានដឹកជញ្ជូនឆ្លងដែនទៅកាន់ប្រទេសវៀតណាមអស់ជាងពាក់កណ្ដាលនៅសេសសល់ឈើមួយចំនួនទៀតទើបសមត្ថកិច្ចចុះបង្ក្រាបកាលពីខែមករាឆ្នាំ2018លោកថាជនជាតិវៀតណាមទាំងនោះប្រព្រឹត្តបទល្មើសអក្រិតពីរករណីទី1ប្រមូលអនុផលព្រៃឈើខុសច្បាប់និងទី2ផ្ដល់សំណូកដល់អាជ្ញាធរពាក់ព័ន្ធដែលត្រូវជាប់គុកចន្លោះពី5ឆ្នាំដល់10ឆ្នាំឥឡូវនេះយើងបានព្រមតាអតិថិជនចំពោះការសម្បាច់របស់សាលាតោនោះដែលដោះលែងជនល្មើសវៀតណាមហ្នឹងហើយតាមផ្លូវច្បាប់វិញគឺថាវាមិនមែនតំណតលើថាប្រព័ន្ធការដឹកជើងនេះគឺគិតទៅលើសំណូកដែលផ្ដល់ទៅដោយមន្ត្រីដែលគួរត្រូវនឹងទៀតលោកប៉ែនបណ្ណាបន្ថែមថាមន្ត្រីពាក់ព័ន្ធដែលអនុគ្រោះឲ្យជនជាតិវៀតណាមដឹកជញ្ជូនឈើចេញពីព្រៃអភិរក្សទៅកាន់ប្រទេសវៀតណាមបានត្រូវទទួលខុសត្រូវរឿងនេះនិងទាមទារឲ្យតុលាការស៊ើបអង្កេតឲ្យគ្រប់ជ្រុងជ្រោយលោកបញ្ជាក់ថាការអនុវត្តច្បាប់សំណុំរឿងនេះមានចន្លោះប្រហោងច្រើនលោកថាប្រសិនបើស្ថាប័នពាក់ព័ន្ធពុំមានយន្តការដោះស្រាយប្រព័ន្ធយុត្តិធម៌នៅកម្ពុជាឬកំណែទម្រង់នោះទេស្ថាប័នមួយនេះនៅតែរងការរិះគន់ពីពលរដ្ឋថាអនុវត្តច្បាប់មិនបានពេញលេញខ្វះចន្លោះច្រើននិងការឡើងនីតិធនភាពស៊ីសំណូកបើគាត់មិនស៊ីសំណូកទេប្រតិបត្តិការដឹកជើង 1,000 ណានក៏មិនអាចសម្រេចបានដែរអញ្ចឹងវាទោះក្រឹតធនក៏ហើយយើងមកដល់ប៉ុណ្ណេះយើងឃើញថាជាបទអក្រឹតធនក៏មិនតែមិនទាន់ឃើញមន្ត្រីណាមួយត្រូវបានហៅទៅកើក្រុមស៊ើបហៅមកដើម្បីឲ្យរួចហើយធ្វើការឃុំខ្លួនដែរអញ្ចឹងយើងឃើញថាមន្ត្រីទាំងអស់ហ្នឹងក៏ត្រូវបានឃុំខ្លួនអញ្ចឹងឃុំខ្លួនតែជនល្មើសម្ខាងដែលជាជនជាតិវៀតណាមហ្នឹងឲ្យមកដល់ឥឡូវហ្នឹងលោះលែងទៀតអញ្ចឹងយើងឃើញថាពីតនភាពក្នុងវិស័យធនធានធម្មជាតិហ្នឹងបរិស្ថានធម្មជាតិគឺនៅធនធ្ងរកាលពីដើមខែមករាឆ្នាំ2018សមត្ថកិច្ចខេត្តមណ្ឌលគិរីបានចាប់ខ្លួនជនជាតិវៀតណាម8នាក់ក្នុងដែនជម្រកសត្វព្រៃស្រែពកស្ថិតក្នុងស្រែពេជ្រដាខេត្តមណ្ឌលគិរីនៅគ្រាដែលពួកគេកំពុងអារំលំឈើមូលធំៗរាប់អណ្ដើមដោយប្រើប្រាស់ម៉ាស៊ីនស្វ័យប្រវត្តិនិងគ្រឿងចក្រក្រោមរូបភាពក្រុមហ៊ុនដួងស្រួយគ្រូបគំនរឈើរាប់ម៉ែត្រគូបទាំងនោះត្រូវបានជនជាតិវៀតណាមអារំលំផ្ដួលរាយប៉ាយពេញព្រៃអភិរក្សព្រះរាជអាជ្ញារងនឹងជាអ្នកណែនាំពាក្យតុលាការកំពូលលោកអុកកំសិតបញ្ជាក់យ៉ាងខ្លីថាតុលាការកំពូលពិតជាបានដោះលែងជនជាតិវៀតណាមទាំងនោះមែនកាលពីថ្ងៃទី1សីហាបន្ទាប់ពីបានឃុំខ្លួនជាង6ខែក៏ប៉ុន្តែលោកមិនបានបញ្ជាក់លម្អិតពីអង្គហេតុនៃការដោះលែងនោះការសម្រេចរបស់គាត់ហ្នឹងគឺគាត់ច្បាស់ជាមានសមាគមមានការយល់ឃើញមួយបានខុសសម្រេចទៅលើនោះដោយផ្អែកលើច្បាប់អ្នកខ្លាំមើលបរិស្ថានអង្គឃើញថាសំណុំរឿងនេះជាប់ពាក់ព័ន្ធអាជ្ញាធរមួយចំនួនក្នុងខេត្តមណ្ឌលគិរីនិងមន្ត្រីជំនាញក្នុងនោះមានសមត្ថកិច្ចវិរៈការពារព្រំដែនផងដែលបានទទួលសំណូកជាថ្នូរអនុញ្ញាតឲ្យជនជាតិវៀតណាមកាប់រំលំឈើមូលក្នុងដែនជម្រកសត្វព្រៃតាមចិត្តនិងដឹកឆ្លងដែនខុសច្បាប់លិខិតអនុញ្ញាតអាស៊ីសេរីមិនអាចរកប្រភពតាក់ទងមន្ត្រីយោធាវិរៈព្រំដែនខេត្តមណ្ឌលគិរីដើម្បីសុំការបំភ្លឺរឿងនេះបានទេនៅថ្ងៃទី2សីហាកាលពីចុងឆ្នាំ2017សាលាដំបងខេត្តមណ្ឌលគិរីបានកោះហៅអភិបាលរងខេត្តមណ្ឌលគិរីលោកច្រឹងចន្ទថាមកបំភ្លឺពាក់ព័ន្ធអនុញ្ញាតឲ្យជនជាតិវៀតណាមកាប់ឈើក្នុងដីខ្មែរក្នុងព្រៃអភិរក្សសកម្មជនការពារព្រៃឈើនិងសហគមន៍ជនជាតិដើមភាគតិចបង្ហាប់ថាអភិបាលរងខេត្តរូបនេះតែងយកអំណាចនិងតួនាទីកាងបាត់ល្មើសព្រៃឈើដឹកជញ្ជូនឈើឆ្លងដែននិងបញ្ជូនជនជាតិវៀតណាមចូលដីខ្មែរកាប់ឈើក្នុងព្រៃអភិរក្សក្នុងខេត្តនេះក្រៅពីនេះ
ក៏មានអាជ្ញាធរនិងមន្ត្រីជំនាញជាង20នាក់ទៀតក៏ត្រូវបានតុលាការក៏ហៅមកបំភ្លឺដែរសកម្មជនការពារបរិស្ថានលោកហេងស្រស់យល់ថាការដោះលែងជនជាតិវៀតណាមឲ្យនៅក្រៅឃុំគឺមិនស័ក្តិសមនឹងអង្គហេតុដែលពួកគេបានប្រព្រឹត្តល្មើសឧក្រិដ្ឋកាប់រំលំព្រៃឈើនោះទេលោកចាត់ទុកសេចក្តីសម្រេចនេះជាការអនុវត្តច្បាប់បែបលែងសើចដែលជាមូលហេតុបើកផ្លូវឲ្យជនជាតិវៀតណាមប្រព្រឹត្តបទល្មើសព្រៃឈើបន្តទៀតនិងមិនរៀងចាលហើយបើជាគាត់ដោះលែងជនល្មើសជាដោះលែងឧក្រិដ្ឋជនដែលបង្កបំផ្លាញសម្បត្តិជាតិនឹងជាការរួមចំណែកមួយដើម្បីបំផ្លិចបំផ្លាញធនធានធម្មជាតិអានឹងចាប់បានហ្នឹង100ឡានប៉ុន្តែអាម៉ោងមុនម៉ោងដែលចាប់បានហ្នឹង100ទៀតឥឡូវយើងគុណមើលទៅហើយកន្លងមកនៅក្នុងឆ្នាំ2018ហ្នឹងគឺដើមឆ្នាំ2018ហ្នឹងខ្ញុំរកឃើញនៅដឹកជើទៅប្រទេសវៀតណាមក្នុង1ម៉ោង20ឡានឥឡូវយើងគិតមើលគុណនឹង2ដល់10ម៉ោងក្នុងមួយថ្ងៃគេដឹកជើចេញពីប្រទេសកម្ពុជាទៅប្រទេសវៀតណាមនឹងមានប្រមាណ100ឡានទីប្រឹក្សាបណ្ដាញសហគមន៍ជនជាតិដើមភាគតិចខេត្តមណ្ឌលគិរីលោកក្រាំងតុលាអង្កេតឃើញថាជនជាតិវៀតណាមចូលកាប់ឈើក្នុងដីខ្មែររាប់រយនាក់ក្នុងមួយឆ្នាំភាគច្រើនគ្មានលិខិតឆ្លងដែនថែមទាំងប្រព្រឹត្តបទល្មើសកាប់ឈើក្នុងព្រៃការពារដែលមានអ្នកមានអំណាចនិងក្រុមហ៊ុនជាអ្នកកាងលោកថាតុលាការគូអនុវត្តច្បាប់ព្រៃឈើឲ្យបានពេញលេញដើម្បីព្រមានឲ្យជនជាតិវៀតណាមផ្សេងទៀតមិនត្រូវដោះលែងឲ្យនៅក្រៅឃុំនោះទេជាអយុត្តិធម៌សម្រាប់អ្នកការពារព្រៃឈើហើយក៏ដូចជាអ្នកដែលស្រឡាញ់ព្រៃឈើណាចំពោះអ្នកដែលការពារព្រៃឈើនៅពេលដែលគាត់ការពារអាជ្ញាធរគាត់ខាត់ឬគាត់អីគាត់មិនដែលដាក់ទោសទណ្ឌ3ខែ6ខែដោះលែងទេហើយយើងសុំនៅក្រៅឃុំក៏អីគេមិនដែលដោះលែងទេចំពោះអ្នកដែលប្រព្រឹត្តបទល្មើសហ្នឹងយីចាំទៅដោះដាក់ថ្ងៃហ្នឹងស្អែកដោះក៏បានដែរឲ្យតែមានលុយហ្នឹងចំណុចហ្នឹងដែលយើងអយុត្តិធម៌សម្រាប់គាត់អ្នកស្នេហាកាលពីថ្ងៃទី14មិថុនាឆ្នាំ2018តុលាការខេត្តរតនគិរីបានដោះលែងបុរសជនជាតិវៀតណាមម្នាក់ដែរដែលល្បីខាងជួញដូរឈើខុសច្បាប់ឆ្លងដែនទៅលក់នៅប្រទេសវៀតណាមសកម្មជនបរិស្ថានប្រតិកម្មខ្លាំងខ្លាំងការដោះលែងនេះនឹងសង្ស័យថាទំនោរអ្នកមានអំណាចនៅពីក្រោយខ្នងឬអាចទទួលប្រយោជន៍អ្វីមួយទីភ្នាក់ងារស៊ើបអង្កេតបរិស្ថានអន្តរជាតិដែលមានមូលដ្ឋាននៅទីក្រុងឡុងប្រទេសអង់គ្លេសហៅកាត់ថា EIA ថ្មីនេះបានចេញរបាយការណ៍បន្តបញ្ជាក់ថាជនល្មើសជនជាតិវៀតណាមដែលប្រព្រឹត្តឧក្រិដ្ឋកម្មព្រៃឈើតម្លៃរាប់រយលានដុល្លារនៅកម្ពុជាមុខដដែលទោះជាយ៉ាងនេះក្តីរហូតមកដល់ពេលនេះរបបលោកហ៊ុនសែននៅតែបរាជ័យក្នុងស៊ើបអង្កេតនិងនាំជនល្មើសមកផ្ដន្ទាទោសដែលធ្វើឲ្យតុលាការបាត់បង់ទាំងព្រៃឈើផងនិងបាត់បង់ប្រាក់ចំណូលចូលរដ្ឋរាប់រយលានដុល្លារក្នុងមួយឆ្នាំពីព្រោះតែគ្មានតម្លាភាពក្នុងការគ្រប់គ្រងបញ្ហានេះនាងខ្ញុំស្ងួនអមរាអាស៊ីសេរី Washington បានលោកនាងប្រិមម្នាក់ស្ដាប់ជាទីមេត្រីពីខេត្តត្បូងឃ្មុំឯណោះវិញប្រជាកសិករនៅខេត្តនេះត្អូញត្អែរឿងតម្លៃជ័រកៅស៊ូនិងម្រេចមានការចោះថោកយ៉ាងគំហុកបន្ថែមទៀតចាប់តាំងពីយុទ្ធនាការឃោសនាបោះឆ្នោតមកដែលបណ្ដាលឲ្យប៉ះពាល់ដល់ជីវភាពរបស់ពួកគាត់យ៉ាងធ្ងន់ធ្ងរអ្នកជំនាញកសិកម្មយល់ថារបបលោកហ៊ុនសែនអសមត្ថភាពក្នុងការជួយជ្រោមជ្រែងកសិករដោយទម្លាក់កំហុសទៅលើបញ្ហាទីផ្សារអន្តរជាតិទៅវិញបាទលោកយុនសមៀនរីកាព័ត៌មាននេះពីរដ្ឋធានី Washingtonប្រជាកសិករត្អូញត្អែថាពីមួយអាណត្តិទៅមួយអាណត្តិជីវភាពពួកគាត់កាន់តែជួបការលំបាកដោយសារតែតម្លៃកសិផលចុះថោកជាបន្តបន្ទាប់ដូចជាដំណាំកៅស៊ូម្រេចនិងដំឡូងមីជាដើមស្របពេលដែលរបបលោកហ៊ុនសែនតែងតែសន្យាដដែលថានឹងជួយរកទីផ្សារកសិកម្មនិងជួយកសិករឲ្យមានជីវភាពធូរធារក្តីកសិករដាំម្រេចនិងកៅស៊ូនៅស្រុកមេមត់ខេត្តត្បូងឃ្មុំលោកកានឈៀងរៀបរាប់ថាប៉ុន្មានឆ្នាំមកនេះតម្លៃជ័រកៅស៊ូនិងម្រេចកាន់តែចុះថោកទៅជាពិសេសចាប់តាំងពីយុទ្ធនាការឃោសនាបោះឆ្នោតថ្មីៗនេះមកតែម្ដងគឺធ្លាក់ថ្លៃយ៉ាងគំហុកម្រេចយើងឃើញប្រាប់ហើយ2015 2016គឺយើងមានតម្លៃរហូតទៅ2ទៅ30,000ជាងឯណោះប៉ុន្តែដល់ចុងឆ្នាំ2017ឡើងមក2018ហ្នឹងគឺយើងនៅបានតែ10,000ហើយក្រោម10,000ថែមទៀតហើយតាក់ទងទៅនឹងដំណាំកស៊ូកាល2017ហ្នឹងគឺនៅតម្លៃ2005ទៅ3000វិធេតម្លៃវិធេចាប់ដើមគំហុកធ្លាក់គឺចាប់ដើមចូលចុងឆ្នាំ2017ដើមឆ្នាំ2018គឺធ្លាក់មកតែ
ម្ដងឥឡូវហ្នឹងគឺនៅទិញនឹងរាល់ថ្ងៃនឹងភូមិហ្នឹងគឺតែ1700ទេ1700 1600តាមជួរវាស្មើនឹងចិត្តកដាលជួរចាប់ដើមកំហុកចុះមកនៅតម្លៃ1000ជាងហ្នឹងគឺមុននឹងឃោសនាបោះឆ្នោតមកតាមថាតម្លៃវាតែងតែធ្លាក់អញ្ចឹងបើតាមតែខ្ញុំសង្កេតមើលកាលអាណត្តិមុនក៏វាអញ្ចឹងដែរកសិកររូបនេះបន្ថែមថាដំណាំអាមេរិកនិងជ័រកៅស៊ូគឺពឹងផ្អែកលើតែទីផ្សារប្រទេសវៀតណាមហើយស្រេចតែវៀតណាមឲ្យតម្លៃប៉ុណ្ណោះព្រោះរបបលោកហ៊ុនសែនពុំបានគិតគូរអន្តរាគមន៍អំពីរឿងនេះនោះទេលោកបន្ថែមទៀតថានៅពេលតម្លៃអាមេរិកនិងកៅស៊ូធ្លាក់ចុះដូច្នេះបានធ្វើឲ្យអ្នកភូមិជាច្រើនសម្រេចទុកដំណាំអាមេរិកឲ្យងាប់ចោលហើយខ្លះទៀតកាប់ដើមកៅស៊ូលក់អស់ដើម្បីដោះបំណុលធនាគារនិងយកដីដាំដំណាំផ្សេងៗជំនួសវិញទីផ្សារជាមួយវៀតណាមហ្នឹងគឺពិបាកមែនទែនពេលដែលដំណងកើតច្រើននៅគឺវាពេញវាអោកអញ្ចឹងទៅហើយជួនហ្នឹងក៏ដូចគ្នាដែរស្វាយចន្ទីក៏ដូចគ្នាដែរពេលដែលស្វាយចន្ទីហ្នឹងកាត់ដើមលក់អស់ក៏ពេញរៀងថ្លៃទៅទៅចិត្តដងទៅហ្នឹងកតាជីវភាពវិញវាហួសនឹងនិយាយត្រូវហើយថ្មីថ្មីហ្នឹងនៅភូមិខ្ញុំហើយនៅភូមិរន់គាត់បានទុកចំការអាមេរិកនឹងចោលឥឡូវទៅថៃទាំងប្រព័ន្ធទាំងកូនដោយសារតែជាផ្នែកដំណងទីកើតហើយអ្នកខ្វះគឺលក់ដីអាចបង្វល់ទៅឲ្យគ្រួបរាញ់វត្ថុដកស្រ័យអីអាចបានហើយមានអ្នកខ្លះនឹងរហូតដល់ផ្នែកគាត់នឹងវាមិនដឹងថាដកស្រ័យអីបានរហូតដល់មីក្រូរាញ់វត្ថុគឺស្ដឹងជាប់ឡើងទៅដល់សាលាឃុំឲ្យទៀតរបស់ដោយលក់ដីក៏គ្មានអ្នកណាមកទិញថាគេថាខ្ញុំសូមបើទទួលគឺមិនដឹងថាតើវាអាចគួងវងនៅទេជាងការបកខ្ញុំនឹងពីទោះដល់ខ្ញុំស្ទាក់គេអញ្ចឹងហើយតម្លៃទេតកិច្ចធ្លាក់ដល់ឆ្នាំហ្នឹងឆ្នាំហ្នឹងសូមបីជាខាងខ្ញុំមិនដែលទៅផ្សាយទៅអីឥឡូវគឺទៅអស់ច្រើនគ្រួសារកសិករនៅស្រុកមេមត់ម្នាក់ទៀតលោកកូឆាយដែលមានចំការកៅស៊ូ3ហិកតានិងមានដំណាំអាមេរិកតិចតួចបានរៀបរាប់ថាប្រសិនបើរបបលោកហ៊ុនសែនមិនជួយអន្តរាគមន៍ទៀតទេគឺប្រជាកសិករគ្មានជម្រើសផ្សេងក្រៅពីលក់ដីឡើយប៉ុន្តែយ៉ាងណាក្តីកសិកររូបនេះហាក់អស់សង្ឃឹមទៅលើរបបលោកហ៊ុនសែនដោយសារតែពុំឃើញមានវត្តមានមន្ត្រីណាម្នាក់ចុះទៅពិនិត្យដោះស្រាយនោះទេគឺត្រឹមតែបានអួតក្តែងក្តែងដាក់ទួលរទោសតែប៉ុណ្ណោះអ្នកកសិករក្រីក្រក៏ពឹងនឹងជឿចាំតាមជនបទនឹងនោះបាទនឹងប្រឈមនឹងលំបាកលោកគ្រូដូចមានជាប់ធនាគារជាប់អីកាត់ព្រោះឯសនធនាគារសិនចង់រួចផងនឹងមិនបើវាទីសាទៅថោកយ៉ាងនឹងនៅប្រទេសយើងដូចអត់មានទីផ្សារអញ្ចឹងលោកគ្រូឲ្យដល់យើងកសិករនាំចូលទៅដល់ប្រទេសគេនឹងស្រាច់គេទិញគេប្រជាជនគេទិញពេញតម្លៃដូចជាសំឡងវិញទៅយ៉ាងទៅប្រជាជនគេនៅក្នុងប្រទេសគេបានតម្លៃឲ្យយើងកម្ពុជាយើងទៅលក់ដល់ឲ្យវានឹងស្រាច់វាឲ្យកសិករម្នាក់ទៀតនៅស្រុកដំបែលើកឡើងថាតម្លៃជ័រកៅស៊ូធ្លាក់ចុះព្រោះមានតែទីផ្សារប្រទេសវៀតណាមមួយលោកបន្តថាប្រសិនបើប្រទេសកម្ពុជាមានរោងចក្រកែច្នៃឬមានទីផ្សារនាំចេញច្រើនគឺអាចធ្វើឲ្យកសិករមានជីវភាពប្រសើរព្រោះជ័រកៅស៊ូអាចមានតម្លៃខ្ពស់បាទណាបាយបាយឃើញគេខុសណាស់មើលទៅប្រៀនជួវិញវាស្ាក់ដល់7000 1300ទេអញ្ចឹងហ្នឹងហើយបើនិយាយទៅរឿងអាមេរិកវិញដល់មកលុប 9000 ហ្នឹងហើយធ្លាក់ខ្លៃមិនធ្លាក់ខ្លៃមកដឹកកំបុកបងហ្នឹងថ្លៃជួវិញអ្នកអាចឲ្យកោរត់យើងអាចទទួលយកបានយ៉ាងហោចណាស់ក៏ថ្លៃមកត្រឹម2500ដីដែរទៅពេលចូលចាស់ថ្លៃហើយអាមេរិកចូលថ្លៃយ៉ាងទៅនេះខាងណែបរតយើងគាត់ជួបការបានតែណាខាងណែលក់ដីតងខាងគឺសំគាល់ហើយមកទុកនឹងធនាគារពេលអាចហើយអាចមានការកើនឡើងផ្ទៃដីដាំកៅស៊ូនៅទូទាំងខេត្តត្បូងឃ្មុំមានចំនួនជាង70000ហិកតាប៉ុន្តែបច្ចុប្បន្ននេះប្រជាពលរដ្ឋភាគច្រើនអះអាងថាពួកគាត់កាប់ដើមកៅស៊ូលក់ទៅឲ្យប្រទេសវៀតណាមហើយនិងប្រទេសចិនជាបន្តបន្ទាប់កសិករខ្លះមិនត្រឹមតែកាប់ដើមកៅស៊ូទេរហូតដល់លក់ដីចំការតែម្ដងហើយឈ្មោះដែលទិញដីខ្លះគេសង្ស័យថាជាជនជាតិវៀតណាមដែលចេះនិយាយភាសាខ្មែរព្រោះបើលក់ឲ្យខ្មែរក៏គ្មានពលរដ្ឋណាមានលុយទិញវិញដែរអគ្គនាយកនៃនាយកដ្ឋានកៅស៊ូលោកប៉ោសុផាមានប្រសាសន៍ថាតម្លៃជ័រកៅស៊ូមិនមែនចុះថោកនៅតែកម្ពុជានោះទេលោកថាតម្លៃជ័រកៅស៊ូចុះថោកគឺដោយសារបញ្ហានៅទីផ្សារអន្តរជាតិលោកបដិសេធឆ្លើយសំណួរតាក់ទងទៅនឹងវិធីជួយដោះស្រាយក្តីបារម្ភរបស់កសិករបាទហើយកិច្ចការនេះគេនិយាយមិនត្រូវទេព្រោះយើងនិយាយថាវានៅខាងឡើងក៏តែតាមទៀតជាតកាត់ឡើងបន្ថែមបន្ទុកទៅលើបញ្ហាសេដ្ឋកិច្ចរបស់លោកនេះឯងចាប់តាំងពីឆ្នាំ2012រហូតមកតម្លៃជ័រកៅស៊ូបានធ្លាក់ចុះយ៉ាងគំហុកពី3000ដុល្លារមកនៅត្រឹមចន្លោះពី800ដុល្លារទៅជាង1200ដុល្លារក្នុងមួយតោននាឆ្នាំ2016បន្ទាប់មកតម្លៃកៅស៊ូបានកើនឡើងវិញបន្តិចនៅឆ្នាំ2017ប៉ុន្តែតម្លៃកៅស៊ូនិងអាមេរិកក៏បានធ្លាក់ចុះយ៉ាងគំហុកម្ដងទៀតនៅចុងឆ្នាំ2017ដល់ឆ្នាំ2018នេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានទទួលស្គាល់អំពីការធ្លាក់
ថ្លៃម្រេចនិងកៅស៊ូប៉ុន្តែថាកសិផលដតីទៀតក៏មានតម្លៃកើនឡើងវិញដែរលោកសុកអេសានបន្តថារបបលោកហ៊ុនសែនមានផែនការវែងនិងខ្លីរួមទាំងមានវិធានការនានាទាំងអស់ប៉ុន្តែដោយសារកម្ពុជាមិនមែនជាប្រទេសធំនិងរឹងមាំផ្នែកសេដ្ឋកិច្ចនោះគឺកម្ពុជាមិនអាចធ្វើម្ចាស់ការទាំងស្រុងដោយខ្លួនឯងបានទេគឺត្រូវតែរណោបទីផ្សារខាងក្រៅមួយចំនួនទោះយ៉ាងណាក្តីបាតុភីថ្លៃឡើងចុះកន្លងទៅនេះវាធន់ធ្ងរខ្លាំងណាស់តែឥឡូវវាបានធូរស្រាលច្រើនហើយដូចដំណងនេះដូចទៅដូចជាអាមេរិកអីហ្នឹងវារើបឡើងវិញហើយកស៊ូយើងដឹងហើយថាវាឡើងចុះគឺវាស្របទៅតាមតម្លៃទីផ្សារអន្តរជាតិពីព្រោះយើងដាំហើយយើងគួតគុំទៅខាងក្រៅយើងមិនមានប្រើប្រាស់ក្នុងប្រទេសទេផ្ទុយពីការលើកឡើងនេះអ្នកជំនាញកសិកម្មនិងជាបេក្ខជននាយករដ្ឋមន្ត្រីនៃគណៈបកប្រជាធិបតេយ្យមូលដ្ឋានដែលមិនបានទទួលអាសនៈក្នុងព្រឹត្តិការណ៍ថ្ងៃទី29កក្កដាគឺលោកយ៉ងសង្គូម៉ាមានប្រសាសន៍ថាមូលហេតុដែលតម្លៃទីផ្សារកសិផលរបស់ប្រជាកសិករប្រែប្រួលចុះថោកដោយសារតែពឹងផ្អែកលើទីផ្សារប្រទេសវៀតណាមហើយរបបលោកហ៊ុនសែនគ្មានគោលការណ៍ជួយគាំទ្រកសិករឬទុកកសិករចោលតែម្ដងបន្ថែមពីនេះរបបលោកហ៊ុនសែនក៏គ្មានគោលការណ៍គ្រប់គ្រងនិងបង្កើតឲ្យមានកសិកម្មឬឧស្សាហកម្មកែច្នៃឡើយកសិករខ្លួនឯងក៏មិនចងក្រងគ្នាជាក្រុមឬជាសហគមន៍ដើម្បីសហការគ្នាលោកបន្តថាការទម្លាក់កំហុសទៅលើបញ្ហាទីផ្សារអន្តរជាតិនេះគឺអាចជាការគេចវេះពីការទទួលខុសត្រូវនិងបង្ហាញថារបបលោកហ៊ុនសែនអសមត្ថភាពដោះស្រាយបញ្ហារបស់កសិករវាសេដ្ឋកិច្ចទីផ្សារសេរីមែនប៉ុន្តែរដ្ឋាភិបាលដែលមាននៅក្នុងសេដ្ឋកិច្ចទីផ្សារសេរីហ្នឹងត្រូវមានទូនាទីមួយដែរព្រោះមិនមែនត្រូវតែលែងចោលទេយើងការលុបដៃជារឿងមួយសំខាន់ដើម្បីក្នុងទីផ្សារដើម្បីផលប្រយោជន៍រយៈពេលខ្លីដោយការហើយរំលែងឆ្ងាយដែរលោកយ៉ងសង្គមាទទួលស្គាល់ថាប្រទេសដទៃក៏ជួបបញ្ហាតម្លៃកៅស៊ូនិងម្រេចស្រដៀងកម្ពុជាដែរប៉ុន្តែរដ្ឋាភិបាលប្រទេសគេតែងតែចេញអន្តរាគមន៍ជួយកសិកររបស់គេជានិច្ចមិនដោយកម្ពុជាទុកកសិករចោលនោះឡើយអ្នកជំនាញកសិកម្មរូបនេះមើលឃើញដែរថាពីមួយឆ្នាំទៅមួយឆ្នាំសមត្ថភាពប្រកួតប្រជែងរបស់កសិករខ្មែរជាមួយកសិករប្រទេសដទៃគឺបានធ្លាក់ចុះដូច្នេះកសិករខ្មែរជាច្រើនបានបង្ខំចិត្តកាប់ដើមកៅស៊ូលក់ហើយអ្នកខ្លះទៀតលក់ដីនិងបង្ខំចិត្តចំណាក់ស្រុកធ្វើកម្មករនៅស្រុកគេជាដើមខ្ញុំយុនសាមៀនអាស៊ីសេរីពីរដ្ឋធានី Washingtonបាទលោកនាងកញ្ញាប្រិមមនាស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃ Visual Asia Series ជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីឃ្លានឃ្លាតឡើយ